ខ្ញុំគណៈអធិភាពសូមនមស្ការចំពោះព្រះករុណាគុណម្ចាស់គ្រប់អង្គស្ទីគ្រប់សក្ការៈនិងសូមចម្រើនពរញាតិញោមជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីពលរដ្ឋមានសម្រាប់រាត្រីថ្ងៃទី3ខែមីនាឆ្នាំ2019នេះខ្ញុំគណៈអធិការសូមធ្វើការវិភាគជុំវិញបញ្ហានៃការព្រមានពីសំណាក់នាយករដ្ឋមន្ត្រីផ្ដាច់ការឈ្មោះអគ្គមហាសេនាបតីតេជោហ៊ុនសែនព្រមានមកលើសមាជិកគណៈបកសង្គ្រោះជាតិឲ្យសុំសិទ្ធិធ្វើនយោបាយបើមិនចង់ឲ្យហ៊ុនសែនបិទទ្វារឬក៏បិទច្រកនយោបាយសារព្រមាននេះបានរៀបរាប់ជាច្រើនចំពោះបញ្ហានៃការប្រមែប្រមូលកម្លាំងហើយហ៊ុនសែនក៏ហាក់បីដូចជាបានចាក់ទន្លាយផ្ទៃក្នុងគណៈបកសង្គ្រោះជាតិបណ្ដើរថាមានគណៈបកសង្គ្រោះជាតិមកក្រុមធំបានមានបំណងប៉ុនប៉ងចង់សុំសិទ្ធិធ្វើនយោបាយពីនាយករដ្ឋមន្ត្រីហ៊ុនសែនហើយការចាក់ទន្លាយទីក្នុងដោយលោកហ៊ុនសែននេះមិនខុសគ្នាអំពីអ្វីដែលលោកអ៊ូចាន់រិទ្ធបានប្រកាសស្នើសុំតាមរយៈវិទ្យុបរិង្គអន្តរជាតិថាប្រសិនបើមានឋានៈដឹកនាំគណៈបក្សសង្គ្រោះជាតិសូមសិទ្ធិធ្វើនយោបាយពីនាយករដ្ឋមន្ត្រីហ៊ុនសែនសូមអ្នកគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិមេតាគុំជីប្រមាទចំពោះចំណុចនេះល្អសិទ្ធិធ្វើនយោបាយមនុស្សគ្រប់គ្នាមានសិទ្ធិសម្រេចចិត្តទៅធ្វើនយោបាយតាមគណៈបកនិងតាមពេលវេលាដែលខ្លួនយល់ឃើញថាអាចបម្រើជាតិបាននិងបម្រើប្រជាពលរដ្ឋរបស់ខ្លួនបានប៉ុន្តែផ្ទុយទៅវិញបើសិនជាការចូលរួមធ្វើនយោបាយទាំងឡាយណាដែលក្បត់នឹងឆន្ទៈប្រជាពលរដ្ឋប្រជាពលរដ្ឋម្ចាស់ឆ្នោតគូតែមានសិទ្ធិបញ្ចេញមតិតិទៀននិងរិះគន់អ្នកនយោបាយក្បត់ឆន្ទៈរបស់ពួកគាត់ហើយប្រជាពលរដ្ឋក៏គូតែប្រើប្រាស់សិទ្ធិរបស់ខ្លួនឲ្យបានពេញលិញមិនដើរតាមអ្នកនយោបាយទាំងឡាយណាដែលក្បត់ឆន្ទៈយ៉ាងណាពួកមុននឹងធ្វើការថាអធិប្បាយលំអិតចំពោះបញ្ហានេះខ្ញុំគណៈអាត្មាលើកយកទស្សនៈថ្ងៃនេះដែលអ្នកវិភាគល្បីឈ្មោះគឺលោកកឹមសុខហើយនិងលោកបណ្ឌិតសោណារ៉ូដែលបានបញ្ចេញមតិយោបល់តាមបណ្ដាញសង្គម Facebook របស់គាត់អំពីបញ្ហានៃការសុំសិទ្ធិធ្វើនយោបាយពីគណៈបកប្រជាជនកម្ពុជាចិនរិនពូអញ្ចឹងមុននឹងធ្វើការអធិប្បាយបន្ថែមចំពោះបញ្ហានេះសូមញាតិញោមរងចាំបន្តិចសិនអាត្មាចូលទៅមើលខមមិនឬក៏មតិយុបលរបស់ញាតិញោមដែលអញ្ជើញចូលមកដល់ហើយតើញាតិញោមបានស្ដាប់សំឡេងអាត្មាបានពេញលិញទេដូចមិនទាន់ឃើញទៅជាច្រើនចំពោះបញ្ហាញាតិញោមទទួលសំឡេងបានឮប៉ុណ្ណាអូខេសាធុសាធុញាតិញោមដែលអញ្ជើញចូលមកដល់ហើយយ៉ាងម៉េចដែរសំឡេងនឹងច្បាស់ទេចំណានពូដោយសារ
ខ្ញុំកណ្ដាលអាត្មាគឺថាច្បាស់ចោះសុផលឮទេហើយញាតញោមសទ្ធាអង្គរ KH ឮច្បាស់ទេញោមស៊ូនញាតពូខ្មែរដើម្បីខ្មែរញោមឮច្បាស់ទេបើឮច្បាស់ហើយអាត្មាបន្តធ្វើការអធិប្បាយជុំវិញប្រធានបទនៃការព្រមានបិទទ្វារឬក៏បិទច្រកនយោបាយពីសំណាក់នាយករដ្ឋមន្ត្រីមានឈ្មោះល្បីខាងផ្ដាច់ការនិងពុករលួយប្រចាំតំបន់អាស៊ីអាគ្នេយ៍ដឹកនាំយូរជាងគេប្រទេសកាន់តែហិនហោចធនធានក៏កាន់តែអស់ឮច្បាស់អូខេចឹងអរគុណញោមទេវីទេពចន្ទរពោចំពោះការផ្ដល់សញ្ញាថាបានឮច្បាស់ល្អហើយខ្ញុំកណ្ដាលអាត្មាសូមទាញយកទស្សនៈចំពោះនេវិភាកមានឈ្មោះល្បីគឺអ្នកធ្លាប់ជិបគុកមនសិការគឺលោកគឹមសុខបានលើកឡើងថាការសុំសិទ្ធិធ្វើនយោបាយគឺនយោបាយបែបយល់សប់សុំសិទ្ធិធ្វើនយោបាយគឺធ្វើនយោបាយយល់សប់ដូច្នេះត្រង់ចំណុចនេះបើយើងស្ដាប់ការព្រមានរបស់នាយករដ្ឋមន្ត្រីថ្ងៃនេះយើងអាចយល់បានច្បាស់ថាហ៊ុនសែនកំពុងដើរដល់ផ្លូវទល់ច្រកមួយហើយថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិកំពូលគឺលោកសំរៀងស៊ីក៏វាដើរដល់ចំណុចមួយដែលត្រូវពិចារណារឿងមតិយោបាយធ្វើការតទល់នយោបាយជាមួយនឹងលោកហ៊ុនសែនបន្តដែរបើទុកណាបានមើលឃើញថាហ៊ុនសែនដើរដល់ចំណុចទល់ច្រកប៉ុន្តែសំរៀងស៊ីក៏មិនគូអោយអត់មតិយោបាយក្នុងការតទល់ជាមួយនឹងហ៊ុនសែនដែរមតិយោបល់ទី2គឺលោកបណ្ឌិតសោណារ៉ូបានលើកឡើងនៅក្នុងគណនី Facebook ផ្ទាល់របស់គាត់គឺគាត់បានលើកឡើងថាអ្នកនយោបាយដែលទៅសុំសិទ្ធិធ្វើនយោបាយពីលោកហ៊ុនសែនគឺព្រមទទួលស្គាល់ថាការរំលាយគណៈបក្សសង្គ្រោះជាតិពី16វិច្ឆិកា2017គឺជាការត្រឹមត្រូវដូច្នេះរឿងការទៀមទាអស់រយៈពេល2ឆ្នាំកន្លងជិត2ឆ្នាំកន្លងមកនេះបើសិនជាសមាជិកគណៈបក្សសង្គ្រោះជាតិណាមួយឆ្លោះឆ្លួយចង់បានពង្អែមផ្អែមមឹតឬក៏មានសិទ្ធិធ្វើនយោបាយកណ្ដាលនយោបាយរដ្ឋមន្ត្រីហើយច្រឡំភ្លេចស្មារតីទៅសុំសិទ្ធិធ្វើនយោបាយពីលោកហ៊ុនសែនគឺប្រៀបបានដូចជាការតទូលស្គលរបបហ៊ុនសែនរំលាយគណៈបក្សសង្គ្រោះជាតិគឺជាការត្រឹមត្រូវដូច្នេះការទ្រហោយំហើយនឹងការសម្ដែងមតិថាហ៊ុនសែនរំលោភនិងរំលាយមកលើគណៈបក្សសង្គ្រោះជាតិថាជារឿងរំលោភច្បាប់នោះមិនមែនទេបើសិនជាពួកអស់លោកដែលជាអ្នកតំណាងអយឆន្ទៈប្រជាពលរដ្ឋតំណាងអយអ្នកប្រជាធិបតេយ្យដែលជាក្តីសង្ឃឹមរបស់ប្រជាពលរដ្ឋព្រមរត់ទៅក្បត់ឆន្ទៈប្រជាពលរដ្ឋតាមការព្រមានរបស់នាយករដ្ឋមន្ត្រីគឺអស់លោកបានទទួលស្គាល់ថាការរំលាយនោះដូចជាត្រឹមត្រូវមិនដូចពាក្យសម្ដីដែលអស់លោកនិយាយថាគេរំលោភអស់លោកទេអញ្ចឹងថ្នាក់ដឹកនាំជាពិសេសអាត្មាបានស្ដាប់សំណូមពររបស់លោកអ៊ូចន្ទរិទ្ធកាលពីម្សិលមិញតាមរយៈវិទ្យុប្រាំងអន្តរជាតិថាបើសិនជាសូមសិទ្ធិធ្វើនយោបាយសូមគុំជីប្រមាថបើសិនជាយើងមើលចំណុចមួយទៀតគូតែត្រូវបានគេជីព្រោះឯងក្បត់ឆន្ទៈហើយឯងធ្លាប់ទ្រហោយំក្នុងនាមថ្នាក់ដឹកនាំថាហ៊ុនសែននឹងរំលោភច្បាប់ដល់ឯងទៅសុំឲ្យហ៊ុនសែនអនុគ្រោះវិញវាស័ក្តិសមល្មមដល់គេជាខ្លះដែរចន្ទនពូក៏ប៉ុន្តែក្នុងនាមអាត្មាជាអ្នកប៊ូអាត្មាមិនកោតសរសើរនិងមិនគាំទ្រចំពោះការជីប្រមាថទេតែអាត្មាគាំទ្រឲ្យពលរដ្ឋខ្មែរគ្រប់ភាគីគ្រប់មជ្ឈដ្ឋានប្រើប្រាស់សិទ្ធិរបស់ខ្លួនមិនដើរតាមនយោបាយទាំងឡាយណាដែលក្បត់ឆន្ទៈរបស់ជាពលរដ្ឋ
ប៉ុន្តែមុននឹងអាត្មាធ្វើអកថាការអធិប្បាយជុំវិញបញ្ហានេះលម្អិតសូមញាតិញោមជនរំជាតិមេតាស្ដាប់សិនដីជនអប្រីអគ្គមហាសេនាបតីដេជូហ៊ុនសែនមុនសិនថាតើហ៊ុនសែនមានការភ័យខ្លាចចំពោះភាពប្រងើយកន្តើយរបស់គណៈបកសង្គ្រោះជាតិដែលមិនសមសិទ្ធធ្វើនយោបាយពីលោកហ៊ុនសែនតើហ៊ុនសែនភ័យខ្លាចដល់កម្រិតណាសូមញាតិញោមស្ដាប់សិនចិនរិនពូហើយចំពោះការធ្វើការផ្សាយទៀងកណ្ដាលអាត្រាតម៉ោង 11:47 នាទីរំលងអាត្រាតនៅសហរដ្ឋអាមេរិកនេះដោយសារថ្ងៃស្អែកខ្ញុំកណ្ដាលអាត្មាមានបញ្ហាសុខភាពត្រូវទៅពេទ្យម៉ោង8ព្រឹកដូច្នេះអត់មានពេលទេត្រូវធ្វើដំណើរតាមឡានយូផងដូច្នេះហើយត្រូវផ្សាយបង្ខំចិត្តទាំងយប់ទោះជាចំនួនញាតិញោមស្ដាប់តិចក៏ដោយច្រើនក៏ដោយសង្ឃឹមថាញាតិញោមនឹងបន្តចែករំលែកទេសនានេះទៅឲ្យអ្នកដទៃបានដឹងបានឮផងសម្រាប់ពេលព្រឹកប៉ុន្តែយ៉ាងណាក៏ដោយចុះអ្នកដែលទទួលបានដំណឹងនេះនៅអេប្រីរាជាណាចក្រកម្ពុជាអាចទទួលបានច្រើនដោយសារពេលព្រឹកនៅអេប្រីរាជាណាចក្រកម្ពុជាចិនដិនពូអញ្ចឹងបន្តស្ដាប់សន្ដីនាយករដ្ឋមន្ត្រីអប្រៃទូរយុសបំផ្លាញធនធានជាតិយកប្រទេសធ្វើកម្មសិទ្ធិសម្រាប់បំរើឲ្យផលប្រយោជន៍ទៅខ្លួនឯងនេះញាតិញោមស្ដាប់សិនពិចារណាថាតើបុគ្គលបំផ្លាញទ្រព្យសម្បត្តិជាតិយកប្រទេសធ្វើកម្មសិទ្ធិនេះគឺភ័យខ្លាចប៉ុណ្ណាចិនដិនពូនិយាយដែរទ្វារបាទបើកហើយអ្នកចូលឬមិនចូលគឺស៊ីសងលើអ្នកតែអ្នកក៏ត្រូវគិតថាទ្វារដែលបាទបើកហើយវាក៏អាចបិទទៅវិញដែរវាទៅអាចបិទទៅវិញដែរបើអ្នកប្រងើយក៏ដែរហើយចង់ទៀមទានេះទៀមទានោះលក្ខខណ្ឌនេះលក្ខខណ្ឌនោះអ្នកក៏ត្រូវដឹងថារងចាំដល់ខែវិច្ឆិកាឆ្នាំ2022ទៅទទួលបានអ្នកត្រូវចាំកុំរងចាំអ្វីទាំងអស់ត្រូវចាំប្រទេសនេះគឺកំពុងស្ថិតនៅក្នុងស្ថានភាពជាប្រទេសឯករាជ្យអធិបតេយ្យប្រទេសមានប្រជាធិបតេយ្យនិងនីតិរដ្ឋនិងទីរដ្ឋរាជរដ្ឋាភិបាលបានខិតខំបើកទ្វារសម្រាប់ផោះលោកអ្នកប៉ុន្តែរឿងអស់លោកអ្នកចូលឬមិនចូលគឺជារឿងអស់លោកអ្នកហើយអស់លោកអ្នកកុំសង្ឃឹមថានឹងមានការលើកលែងទោសឬលើកលែងការចោទប្រកាន់ចំពោះអ្នកណានោះទេសូមប្រាប់អូខេសូមចម្រើនពរញាតិញោមដូចញោមបានស្ដាប់សម្ដីបុគ្គលម្នាក់នេះហើយទោះជាធ្វើនយោបាយទៅយូរបើមិននិយាយគេមិនយល់ថាគាត់នឹងមានកលចិត្តទេគាត់តែដល់ពេលនិយាយហាក់ដូចជាចង្អុលបង្ហាញថាគាត់មានការព្រួយបារម្ភខ្លាំងហើយចំពោះចំណុចដែលនយោបាយរដ្ឋបានលើកឡើងនេះខ្ញុំគណនាថាបានមើលឃើញយ៉ាងច្បាស់ថានយោបាយរដ្ឋបានបរាជ័យពីរជាងហានបរាជ័យទី1គឺអំពីការលូនឲ្យសមាជិកក្រុមប្រឹក្សាឃុំសង្កាត់នៃគណៈបក្សសង្គ្រោះជាតិទាំង 5,000 នាក់ឲ្យសុំចូលរួមដើម្បីរក្សាទូនីតិជាក្រុមប្រឹក្សាក៏ដូចជាចៅសង្កាត់នៅទូទាំងប្រទេសនៃកម្ពុជាហើយគិតប្រជាដោយមិនទទួលបានចំនួនច្រើនដោយការគ្រប់គ្រងរបស់គាត់ទេភាពប្រជាទី2ដែលធ្វើឲ្យសែនឡាំប៉ាខឹងសម្បត្តិថែមទាំងមានបាត់ទ្វាឬក៏បាត់ច្រកនយោបាយវិញចំពោះអ្នកស្នេហាជាតិគឺអតីតគណៈបក្សប្រជាជាតិនោះគឺដោយសារគិតធ្វើវិសោធនកម្ម
ច្បាប់គណៈបកនយោបាយមានត្រា45ថ្មីស្ទូន1ដើម្បីបើកច្រកឲ្យគណៈបកសង្គមជាតិនឹងរួនរត់ចែកលោកនេះទៅសុំសិទ្ធិធននយោបាយពីគណៈបកប្រជាជនកម្ពុជាមានសុំពីរដ្ឋាភិបាលឯកជនពីព្រោះអ្វីស្ថិតក្នុងក្រមការគ្រប់គ្រងរបស់គណៈបកប្រជាជនកម្ពុជានិងលោកហ៊ុនសែនប៉ុន្តែបើយើងពិនិត្យឲ្យស៊ីជម្រៅជាងបន្តិចអ្នកមានសិទ្ធិសពបែបយ៉ាងប្រមានចតនឹងចាំគឺតែត្រកូលហ៊ុនមួយទេហើយបញ្ហាការទូលហ៊ុននេះមិនមែនត្រឹមតែប្រមានចតចាប់ទេសម្រាប់តាមចិត្តក៏មានមានណាហ៊ានតដៃមួយនឹងត្រកូលហ៊ុនដែរទៀតហើយក៏ជាដែរខ្ញុំគណៈអាភិភិយាលើកឡើងថាទូលហ៊ុនមិនមែនត្រឹមតែសម្លុតចតនឹងចាប់ទេថែមទាំងសម្លាប់យ៉ាងណាណាទីតៃគឺករណីសម្លាប់ពីស៊ីពីលីកាដែលជាស្នេហាត្រីកូនបបបួលនាយករដ្ឋមន្ត្រីហ៊ុនសែនដល់ថ្ងៃនេះមានអ្នកណាហ៊ានធ្វើការស្រាវជ្រាវសិក្សាអំពីបញ្ហានៃការសម្លាប់ពីស៊ីលីកាទាំងអស់នេះដែលយើងអាចទាយយកមកធ្វើជាទិដ្ឋភាពក៏បានហើយហ៊ុនសែនបានបរាជ័យក្នុងចំណុចទី3គឺក្នុងនេះហ៊ុនសែនបានប្រើប្រាស់មាត់ជូបាយអុយនិយោបាយទៅសុំទូជាអេជនតាមរយៈក្រសួងមហាផ្ទៃក៏បានតាមរយៈនាយករដ្ឋមន្ត្រីក៏បានហើយប្រកបណាក្នុងបាប់វិសោធនកម្មគណៈនយោបាយដូចមិនមានចែកឲ្យឃើញទេក៏ប៉ុន្តែនាយករដ្ឋមន្ត្រីបានប្រើគូលការនីតិមួតរបស់គាត់ដើម្បីជំរុញនីតិវិធីឲ្យគេដើរតាមគាត់ហើយគាត់បាននិយាយថាបើអ្នកណាក្បាលរឿងនឹងពហឿនទៅសំណើនឹងដល់ដៃនាយករដ្ឋមន្ត្រីក៏អឹបអឹបចោលដូច្នេះមានក៏អត់មានបាបទេញោមគឺមើលមើលមិនសែនថាបើនិយាយរឿងធ្វើនយោបាយមូលសារក្រមផុតកំណត់គឺគិតគិតអឹបអឹបចោលដូច្នេះបើសិនជាលោកសែនប្រកាសជាមិនមិនទីហើយប្រកាសជាបានបើកវាចំហឲ្យនយោបាយចូលរួមធ្វើនយោបាយមានមានបិទបិទនៅពីលេខទីមិនចូលរួមទេត្រង់ចំណុចនេះខ្ញុំគណៈអាមសូមជំរុញឲ្យញាតិញោមមើលទស្សនៈរបស់លោកលឹមសុខក្នុងលឹមលឹមសូណារ៉ូដែលបានលើកឡើងក្នុងខមមិនរបស់គាត់នេះបើសិនជាហ៊ានទៅចូលរួមជាមួយនឹងការប្រមានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅពេលនេះអ្នកដែលទៅសុំសិទ្ធិធ្វើនយោបាយពីគណៈបព្វជិយជននៅពេលនេះមានកំហុស3កំហុសទី1គឺបានទទួលស្គាល់ថាការរៀបរបស់លោកសែនត្រឹមត្រូវកំហុសទី2គឺគេចាប់កឹមសុខាដែលជាមីនយោបាយរបស់ខ្លួនជារឿងត្រឹមត្រូវតាមផ្លូវច្បាប់ដោយគេចោទថាកឹមសុខាក្បត់ប្រទេសជាតិហើយធ្វើសន្តិភាពជាមួយនឹងបរទេសមានន័យថាសុំខ្លួនជាមួយបរទេសក្បត់ជាតិឯងកំហុសទី3គឺក្បត់ឆន្ទៈពលរដ្ឋនឹងរំលាយសេចក្តីសង្ឃឹមថ្មីដែលពលរដ្ឋបានដល់ហើយដូច្នេះសូមញាតិញោមពលរដ្ឋចាប់ទីចាំទុកក្នុងចិត្តបើអ្នកនយោបាយគណៈបក្សសង្គ្រោះជាតិដែលទៅចូលរួមសុំសិទ្ធិធ្វើនយោបាយពីការប្រមានរបស់លោកហ៊ុនសែនគឺគាត់មានកំហុសទាំង3នេះធំប៉ុន្តែទុយទៅវិញធ្វើដើម្បីកុំឲ្យមានកំហុសជំរឿនដោយជាការទៀមទារបស់អស់លោកទៀមទាតាំងពីដើមទីដល់ថ្ងៃនេះមុននឹងធ្វើការសុំទូសុំសិទ្ធិធ្វើនយោបាយទៀមទាឲ្យគេដោះលែងលោកកឹមសុខាសិនឲ្យបានត្រនំរបស់ខ្លួនមកវិញសំពុករបស់ខ្លួនមកវិញពន្ធាយរបស់ខ្លួនមកវិញគឺគណៈសង្គ្រោះជាតិបើសិនជាយើងប្រមទៅសុំសិទ្ធិធ្វើនយោបាយបង្កើតកំហុសទាំង3ដូចមកបានរៀបរៀងប្រាប់ខ្ញុំប្រុសស្រីហើយក្រោយពីខ្លួនបានបង្កើតកំហុសហើយមានបន្ទាយជ្រោកធ្វើនយោបាយហើយនឹងគ្នាវិញក៏ទៅទៅកើតគណៈថ្មីជារឿងអសោយជារឿងអត់ប្រយោជន៍ហើយគុំសង្ឃឹមថាពលរដ្ឋនឹងដើរតាម
នៅពីនឹងអ្នកណាដែលមានភាពខ្លាហានគ្រប់គ្រាន់មានភាពស្មោះត្រង់និងជាភាពរួមរស់គ្រួនគេនឹងចូលរួមធ្វើនយោបាយមួយដោយឡែកហើយប៉ុន្តែនយោបាយទាំងឡាយណាដែលទៅសុំឲ្យហ៊ុនសែនផ្ដល់សិទ្ធិឲ្យដែលសិទ្ធិនឹងមានតាំងពីការកកើតជីវិតទទួលស្គាល់ដោយច្បាប់ពូរបស់ជាតិគឺច្បាប់រដ្ឋធម្មនុញ្ញបើអ្នកណាទៅសុំសិទ្ធិមកវិញមានន័យថាខ្លួនព្រមរំទទួលតាំងពីគាត់សិទ្ធិពូរបស់ខ្មែរក៏មានសិទ្ធិគ្រប់គ្នាហើយស្មើមើលមើលទៀតបើសិនជាពួកអស់លោកសុំសុំសែននឹងពួកអស់លោកក៏មកសិទ្ធិចឹងអស់លោកជាមនុស្សមិនស្គាល់សិទ្ធិមិនស្គាល់កាតព្វកិច្ចផងចង់ធ្វើនយោបាយបណ្ដើរព្រោះព្រមែជារឿងមួយខុសឆ្គងណាស់អ្នកនយោបាយដែលមិនស្គាល់សិទ្ធិខ្លួនឯងអ្នកនយោបាយដែលមិនដឹងកាតព្វកិច្ចខ្លួនឯងអ្នកនយោបាយដែលគ្មានមានហោអ្នកនយោបាយដែលគ្មានការចូលរួមលើកទឹកចិត្តនឹងគ្រប់គ្រងចន្ទៈព្រោះយើងមិនគួរជឿពួកគេទេព្រោះពួកគេមិនអាចការពារចន្ទៈទៅយើងបានទេប៉ុន្តែបើសិនជាហ៊ុនសែនប្រមបើទ្វារឲ្យប្រកាសប្រជាមែនទី1គឺលេខកម្មការសិនមកទី2អយគណៈបកយើងមកបានយើងទៅសុំសិទ្ធហើយយើងបានសិទ្ធមួយយើងធ្វើបាយអានឹងទោះជាយើងបានដឹងថាសិទ្ធយើងមានត្រូវសុំគេក៏ដោយក៏ប៉ុន្តែអំណាចនៅក្នុងដៃបុគ្គលផ្ដាច់ការគេលីបថាចង់កាប់កាប់បានណាក៏កាប់បានដូច្នេះដើម្បីបានឱកាសធ្វើកិច្ចការបណ្ដើរជាតិជាមួយនឹងគណៈដឹកនាំជាមួយនឹងគណៈបកដែលជាជាប្រួតចិត្តយើងសុខចិត្តទទួលយកហោះតែមួយគឺទៅសុំសិទ្ធអានឹងខុសតែមួយទៅសុំសិទ្ធសិទ្ធយើងមានហើយប៉ុន្តែត្រូវសុំដោយសារគេលីថាមកកាប់យើងអញ្ចឹងយើងព្រមរកខុសមួយកុំឲ្យមានកំហុស3កំហុសមួយប៉ុន្តែយើងបានគណៈមកវិញយើងមានអ្នកដឹកនាំដែលមានការលះបង់មានការលីត្រឹមត្រូវលើកគំថាយើងបានធ្វើដំណើរជាមួយនឹងគំថាយើងបានគណៈដែលគោរពស្រឡាញ់ហ្នឹងត្រឹមត្រូវយើងបានទីខុសមួយអត់អីទេប៉ុណ្្នឹងយើងអាចទៅរួចទៅទៅកុំអោយតែបាក់ទៅគេទីផ្លាញ់មីក៏នៅជិតក្នុងគុកយើងទៅសុំស៊ីស៊ីល្ងីលើតែអីហ្នឹងទៅអញ្ចឹងចារណាស់ថាជាថ្មីចំពោះចំណុចនេះប្រសាទលំសុកសុកនៅលោកសុនរត់ដូចជាត្រូវពេលវេលាមួយថ្ងៃមុនមុនការចេញសាររបស់លោកលំសែនថ្ងៃនេះហើយអ្វីដែលអាមបានធ្វើការកាត់កាត់សុខហ៊ុនសែនបានដឹងថាមានក្រុមគណៈបកសង្គ្រោះជាតិមួយចំនួនបានធ្វើការពិភាក្សាគ្នាចង់សុំសិទ្ធិធ្វើនយោបាយពីលោកលំសែនសូមអ្នកគាំទ្រមីតាប្រញាប់ប្រញាល់ធ្វើការទីទានបន្តបន្តនយោបាយទាំងឡាយណាដែលវិវិកក៏សុំសិទ្ធិលំសែនជានយោបាយដែលមិនដល់ដីគឺពុយពុយយើងគឺពុះអញ្ចឹងមុននឹងអាត្មាធ្វើការបញ្ចេញសន្លេងនិងពន្យល់ថែមកនឹងឈូមឺខមមិនរបស់ញាតិញោមខ្លះសិនមុននឹងអាត្មាទៅធ្វើការអធិប្បាយបន្តអូអាត្មាพลิกមือลองសម្លេងអូខេអរគុណច្រើនអរគុណញោមអូខេអរគុណមុននឹងធ្វើការអធិប្បាយបន្ថែមចំពោះបញ្ហានេះគឺខ្ញុំកណាអាត្មានឹងធ្វើការចាក់សិលេងនាយករដ្ឋមន្ត្រីសាជាថ្មីម្ដងទៀតចំណុចផ្សេងទៀតដើម្បីឲ្យញាតិញោមស្ដាប់មុននឹងអាត្មាធ្វើការអធិប្បាយបន្តចម្រើនពូព្រមមានអ្នកខ្លះកំពុងរងចាំថាចាំមើលក្រោយថ្ងៃវៃខ្ញុំសូមឲ្យអ្នកឯងរងចាំមើលឆ្នាំ2022និង2023អីដល់លោកឯងចូលឬមិនចូលរឿងរបស់លោកឯងទេសិទ្ធិនយោបាយហាមឃាត់ណៃហ៊ានធ្វើនយោបាយខ្ញុំវាយខ្នោះនិយាយឲ្យពិត
រឿងហ្នឹងវាតែប៉ុណ្ណាទ្វារបើកហើយអ្នកឯងមិនចូលរឿងរបស់តែឯងរឿងរបស់តែឯងហើយកុំរងចាំថានឹងមានការសម្របសម្រួលខាងនយោបាយណាមួយនេះមិនមែនជារឿងនយោបាយទេតែគឺជារឿងផ្លូវច្បាប់តឡាការត្រូវកាត់ទោសជនដែលកំពុងជាប់ដែលកំពុងតែស្ថិតនៅក្រោមការស៊ើបអង្កេតពីសំណាក់តឡាការជាបន្តនៅគេថាគេបាត់បិទនៅការស៊ើបអង្កេតគេនឹងដំណើរការក្តីតាមអំណាចរបស់តុលាការខ្ញុំគ្រាន់តែឲ្យសារចុងក្រោយសម្រាប់អ្នកហើយបើអ្នកប្រងើយក៏ទៅទ្វារនឹងអាចបិទនៅមុនចូលឆ្នាំខ្មែរឬក្រោយចូលឆ្នាំខ្មែរទោះបីបើអ្នកដាក់លិខិតសុំក៏ខ្ញុំមិនអើពើរឿងវាតែប៉ុណ្ណឹងដើម្បីខ្ញុំគ្រាន់តែបញ្ជាក់ឲ្យអ្នកហើយបញ្ជាក់មុខទូតជប៉ុនទៀតផងដើម្បីឲ្យអ្នកឯងបានដឹងហើយអ្នកឯងបានដឹងចិនរ៉ាន់ពូស្ដាប់មើលទៅដូចចូលម៉ាស៊ីនបន្តិចហើយចំពោះសន្តិនយោរដ្ឋមន្ត្រីដែលមកដូចប្របាក់នឹងអយតម្លៃចិនរ៉ាន់ពូមាត់ណាក៏នយោរដ្ឋមន្ត្រីប្រមានវ័យខ្នោះប៉ុន្តែនយោរដ្ឋមន្ត្រីចង្រៃនេះថាប្រើច្បាប់ច្បាប់ស្អីខំបង្កើតច្បាប់ចោតឲ្យចាប់ខ្លួនឯងធ្វើវិសោធនកម្មឲ្យគេសុំសិទ្ធិធ្វើនយោបាយខ្លួនឯងដល់គេមិនសុំសិទ្ធិក៏ពុំមានបិទទ្វារទៅវិញប៉ុន្តែសូមញាតិញោមក្រឡេកមើលរឿងក្រោយរំលាយគណៈបកសង្គ្រោះជាតិគេទុកពេលឲ្យ3សប្តាហ៍ឬក៏1ខែនៅពីនឹងឲ្យសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ទាំង5000នាក់សុំសិទ្ធិធ្វើនយោបាយអញ្ចឹងបានអាត្មាលើកជូនញាតិញោមឲ្យធ្វើការត្រិះរិះពិចារណាមេត្តាគំដើចេញពីជំហរដ៏ត្រឹមត្រូវមួយនេះពីព្រោះក្រោយពីរំលាយគណៈបកសង្គ្រោះជាតិគឺហ៊ុនសែនបានព្រមានដូចគ្នាដូចនឹងថ្ងៃនេះអញ្ចឹងដែរអញ្ចឹងបានអាត្មាលើកឡើងថាហ៊ុនសែនបានបរាជ័យក្រោយពីរំលាយគណៈបកសង្គ្រោះជាតិ3ជំហានសារជាថ្មីម្ដងទៀតបរាជ័យទី1គឺទុកពេលឲ្យ1ខែឲ្យក្រុមប្រឹក្សាឃុំសង្កាត់5007នាក់ទៅសុំសិទ្ធធ្វើនយោបាយទៅចូលរួមជាមួយនឹងគណៈបកប្រជាជនកម្ពុជាដើម្បីបានរក្សានៅទូនីតិជាចៅសង្កាត់មីឃុំឲ្យនឹងក្រុមប្រឹក្សានៅពីនឹងគណៈបកប្រជាជនបានទទួលផលតិចតួចណាស់ហើយជំហរនៃគណៈបកសង្គ្រោះជាតិថ្នាក់មូលដ្ឋានគឺរឹងមាំឈរនៅជាមួយនឹងប្រជាពលរដ្ឋឈរនៅជាមួយនឹងគណៈបកសង្គ្រោះជាតិហើយបើសិនជាហ៊ុនសែនបរាជ័យក្នុងជំហានទី1នេះបែជាមកដល់ជំហានទី4ថ្នាក់ដឹកនាំកម្ពុជា114នាក់សប្ងៃទៅសុំសិទ្ធិពីហ៊ុនសែនមានន័យថាគូតែថ្នាក់ដឹកនាំទាំងអស់នោះទៅកក្បាលហើយថ្វាយអង្គមក្រុមប្រឹក្សាឃុំសង្កាត់ទៀង5007នាក់ពីព្រោះក្រុមប្រឹក្សាឃុំសង្កាត់ទៀង5007នាក់គេរក្សាជំហររបស់គេបាននឹងនៅល្អប្រសើរជាងថ្នាក់ដឹកនាំកម្ពុជាអាត្មាយល់ថាបើថ្នាក់ដឹកនាំកម្ពុជានេះទៅឡប់សតិទៅសុំសិទ្ធិពីហ៊ុនសែនដោយលោកគឹមសុខលើកឡើងថាជាការធ្វើនយោបាយបែបយល់សប់ដោយលោកសុនារ៉ូលើកឡើងថាជាការទទួលស្គាល់កំហុសថាគេរំលាយនឹងគឺខុសមែនគេរំលាយត្រឹមត្រូវតាមច្បាប់របស់ពួកហ៊ុនសែនដែលបង្កើតច្បាប់ចោតនឹងចាប់បើសិនជាពួកអស់លោកបានឆ្លោះឆ្លួយទៅធ្វើអញ្ចឹងមែនណា
មេតាតោកោត្រងោលឲ្យបានលឿនហើយធ្វើដំណើរទៅកាន់មណ្ឌលរបស់ខ្លួនរៀងរៀងខ្លួនឲ្យថ្វាយគុំក្រុមប្រឹក្សាឃុំសង្កាត់ដែលគេមានចំហនិងគេមានការរក្សាឆន្ទៈរបស់ប្រជាពលរដ្ឋរបស់គេនឹងបាននឹងណោនឹងរឹងមាំល្អហើយបើខ្លួនឯងធ្វើជាថ្នាក់ដឹកនាំគេបែជាមិនស្គាល់សិទ្ធមិនស្គាល់កាតព្វកិច្ចមិនរក្សាជំហរទៅសុំសិទ្ធធ្វើនយោបាយពីលោកហ៊ុនសែនគូតែអោយថ្នាក់ដឹកនាំឃុំសង្កាត់នឹងធ្វើមីម្ដងហើយពួក114នាក់នឹងទៅធ្វើកូនចៅគេម្ដងទៅក៏ត្រងល់ហើយថ្វាយគុំគេទៅជំនន់ពូអានឹងវាជារឿងដែលត្រឹមត្រូវគូធ្វើបើសិនជាពួកអស់លោកគ្មានជំហរនៅជាមួយជាតិនិងប្រជាជនរ៉ានពូហើយភាពបរាជ័យទី2ថ្មីនិយាយសារថ្មីទីដោយសារចំណុចនេះវាត្រូវតែរំលឹកបរាជ័យទី2ហ៊ុនសែនបានបង្កើតច្បាប់គណៈបកនយោបាយឯកបកហ៊ុនសែនបានធ្វើវិសោធនកម្មច្បាប់គណៈបកនយោបាយមាត្រា45ស្ទូន1ថ្មីសុំអោយគណៈបកសង្គ្រោះជាតិនឹងទៅសុំសិទ្ធិនយោបាយធ្វើនយោបាយគេអត់ព្រមគេអត់ធ្វើអញ្ចឹងបានហ៊ុនសែនចាប់ដើមចាប់រៀបចំនីតិវិធីបរាជ័យក្នុងជំហានទី3គឺអោយសុំសិទ្ធិធ្វើនយោបាយជាលក្ខណៈឯកជនម្ដងមួយម្ដងមួយគេអត់ធ្វើទេនេះជាការបរាជ័យហើយនឹងការព្រួយបារម្ភចំណុចមួយទេដែលអាត្មាមើលឃើញគណៈបកប្រជាជនទោះជាបានកៅអីរដ្ឋសភា125គ្រប់ 100% ហើយយ៉ាងណាក៏ដោយក៏ប្រលឹងគណៈបកសង្គ្រោះជាតិស្មារតីគណៈបកសង្គ្រោះជាតិលងពួកតំណាងរាស្ត្រនៅក្នុងទ្រុងរដ្ឋសភាធ្វើឲ្យពួកតំណាងរាស្ត្រទាំងអស់នោះអត់មានពលឹងនៅក្នុងខ្លួនទេសពថ្ងៃហើយទោះជាហ៊ុនសែនខំដេកបាត់ភ្នែកអុជធូកអុជទៀនមិនអោយប្រលឹងគណៈបកសង្គ្រោះជាតិស្មារតីគណៈបកសង្គ្រោះជាតិទៅលងហ៊ុនសែនក៏ហ៊ុនសែនមិនអាចជិះផុតពីការលងរបស់គណៈបកសង្គ្រោះជាតិដែរបើសិនជាហ៊ុនសែនមិនមានការភ័យខ្លាចចំពោះស្មារតីអ្នកជាតិនិយមនេះទេហ៊ុនសែនអត់ខំធ្វើវិសោធនកម្មហ៊ុនសែនអត់ខំដាក់គំនាបនិងប្រមានបិទទ្វារវិញទេសុំទុកឱកាសឲ្យហ៊ុនសែនបិទទ្វារមុនចូលឆ្នាំថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិនៅបន្តរឹមនៅបន្តជ្រីងនៅបន្តតស៊ូមតិក្នុងថ្ងៃចូលឆ្នាំសុំមេតាគុំទៅចេញបោកបុគ្គលដែលក្បត់នឹងឆន្ទៈប្រជាពលរដ្ឋក្បត់ប្រទេសជាតិយោយូនចិនចូលពេញប្រទេសគុំដើរតាមបុគ្គលមួយនេះដើរតាមលេងកើតហើយដើរតាមលេងបានហើយដូច្នេះរាក់សាយជំហរសាយជាថ្មីម្ដងទៀតបើសិនជាសមាជិកជឿនខ្ពស់របស់គណៈបកសង្គ្រោះជាតិរូបណាមួយទៅសុំសិទ្ធធ្វើនយោបាយពីលោកហ៊ុនសែនតាមការព្រមាននិងការចង់បានរបស់លោកហ៊ុនសែនមានកំហុស3និងបន្លឺគីមួយទៀតកំហុសទី1គឺទទួលស្គាល់ថាការរំលាយគណៈបកសង្គ្រោះជាតិត្រឹមត្រូវកំហុសទី2ថាការចាប់កឹមសុខាជារឿងត្រឹមត្រូវគំការពិតជាក្បត់ជាតិមែនកំហុសទី3គឺថ្នាក់ដឹកនាំកម្ពុជារបស់គណៈបកសង្គ្រោះជាតិហ៊ានក្បត់ឆន្ទៈនិងរំលាយក្តីសង្ឃឹមថ្មីរបស់ប្រជាពលរដ្ឋចោលហើយបើសិនជាពូអស់លោកបានក្បត់នឹងឆន្ទៈទាំង3នេះហើយណាលោកអស់ពូអស់លោកដែលទៅសុំសិទ្ធិធ្វើនយោបាយជាមួយនឹងលោកហ៊ុនសែនណាคลายទៅជាអ្នកបនរើយូនហិញចិនឈប់ទីទៀនឈប់ស្គាល់ទូហ៊ុនសែនថាក្បត់ជាតិបំផ្លាញទុនធានធម្មជាតិបនរើយូនចិនទៅពីព្រោះពូអស់លោកដែលរៀបចំខ្លួនទៅសុំសិទ្ធិធ្វើនយោបាយពីលោកហ៊ុនសែនក៏បនរើយូននឹងចិនដូចគ្នាដែរអានឹងត្រូវប្រយ័ត្នកលែងនឹងសោកចិត្តទុកអោយហ៊ុនសែនបាត់ច្រកនយោបាយអោយហ៊ុនសែនធ្វើអីតាមអំពើចិត្តហើយអាត្មាមានភាពប្រកបនិយមក្នុងចិត្តថាក្រោយព
EBA និង GSP គេផ្ដាច់ប្រព័ន្ធអនុគ្រោះពន្ធទាំងស្រុងហ៊ុនសែនរស់បានយូរចិនជួយបានយ៉ាងច្រើន3ឆ្នាំហ៊ុនសែននឹងដំក្បាលចុះគ្មានអ្វីទុបជៀបទេបើសិនជាហ៊ុនសែនមើលឃើញថាហ៊ុនសែនអាចធ្វើនយោបាយដោយគ្មានគណៈបកសង្គ្រោះជាតិបានហ៊ុនសែនមិនរៀបចំធ្វើវិសោធនកម្មហ៊ុនសែនមិនប្រមាណនឹងបើកទ្វារឲ្យពួកអ្នកសង្គ្រោះជាតិនឹងទៅចូលរួមធ្វើនយោបាយវិញទេនេះគឺជាចំណុចឡូស៊ីកមួយដែលគណៈបកសង្គ្រោះជាតិថ្នាក់ដឹកនាំ114នាក់ដែលនៅសល់ប្រមាណនេះមីតារាសាជំហរពួកអ្នកដែលបានទៅសុំសិទ្ធិហើយទោះជាមានសិទ្ធិធ្វើនយោបាយក៏គ្មានវាសនាបម្រើពលរដ្ឋខ្មែរដែរតួអង្គឧទាហរណ៍ដូចត្រកូលគង់គង់គឹមគង់បូរាហើយថ្មីថ្មីម្សិលមួយថ្ងៃមិញគឺលោកស៊ឹមវ៉ានីគ្មានវាសនាក្នុងការបម្រើប្រជាពលរដ្ឋទេពួកគេអស់នោះមិនត្រឹមតែគ្មានវាសនាបម្រើឆន្ទៈប្រជាពលរដ្ឋនឹងការពៀផលប្រយោជន៍ជាតិទេគេខ្លាយទៅជាជន់បម្រើជន់បរទេសគេខ្លាយទៅជាបុគ្គលបម្រើបរទេសនឹងបំផ្លាញឆន្ទៈនឹងក្តីសង្ឃឹមរបស់ប្រជាពលរដ្ឋខ្មែរមួយនគរដូច្នេះហើយអ្នកដែលនៅសល់114អ្នកមីតាធ្វើការប្រយ័ត្នប្រយែងចិនដានពូអញ្ចឹងអាត្មាសូមអរគុណហើយដូចលើកឡើងពីខាងដើមហើយបើ114អ្នកនេះហ៊ានក្បត់នឹងឆន្ទៈប្រជាពលរដ្ឋទៅសុំសិទ្ធិធ្វើនយោបាយពីហ៊ុនសែនមេតាក៏ត្រងល់ឲ្យបានលឿនហើយទៅថ្វាយគុំសមាជិកក្រុមប្រឹក្សាឃុំកាត់ថាខ្លួនបានក្បត់ឆន្ទៈហើយខ្លួនបានខុសហើយសុំធ្វើកូនចៅម្ដងឲ្យក្រុមប្រឹក្សាឃុំសង្កាត់5,7នាក់គេធ្វើមីម្ដងចិនរ៉ែនពូកុំឲ្យខ្លួនឯងធ្វើឋានៈដឹកនាំកំពូលហើយស្រាប់តែនាំគ្នាទៅសុំសិទ្ធិអញ្ចឹងគេនៅមូលដ្ឋានគេរឹងមាំទោះជាជួបការគម្រាមហែងប៉ុណ្ណាក៏គេនៅតែបន្តធ្វើការតស៊ូរីអេពូអេងជាតំណាងរាជជាឋានៈដឹកនាំកម្ពុជាកំសោយកំសាកមិនដែលហ៊ានតង់បង្ហោះ Facebook មួយម៉ាត់ផងមិនត្រឹមតែមិនហ៊ានបង្ហោះ Facebook មួយម៉ាត់ហើយរត់ទៅចូលហ៊ុនសែនទៀតអានឹងជារឿងខុសឆ្គងមួយធំណាអាត្មានឹងនិយាយរឿងនេះម្ដងទៅពីរដងទៀតហើយនឹងពភាកសាគ្នាលំអិតទៀតត្រង់ចំណុចអស់នេះពីព្រោះមិនអាចអនុញ្ញាតឲ្យអ្នកនយោបាយទាំងឡាយណាដែលធ្វើនយោបាយក្រិនតែបានបាយទទួលទានហើយបោកឆ្នាំងបាយជាតិមួយកវិតចោលទេសូមមេតាកុំយកលេសថាដើម្បីរក្សា EBA សូមមេតាកុំយកលេសថាដើម្បីរក្សា GSP មែនទេរឿង EBA រឿង GSP ណាសង្គ្រោះជាតិគ្មានលទ្ធភាពនិងមានអំណាចទៅដាក់សម្ពាធគីទេអ្វីដែលសហរដ្ឋអាមេរិកធ្វើនឹងសហគមន៍អឺរ៉ុបធ្វើគឺគេធ្វើក្នុងបំណងការពារឆន្ទៈពលរដ្ឋមួយនគរដែលមានគណៈបកសង្គ្រោះជាតិជាចម្បងហើយបើសិនជាថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិព្រមទៅសុំសិទ្ធិធ្វើនយោបាយពីលោកហ៊ុនសែននៅពីនេះក្រៅពីបង្កើតកំហុស3នៅខាងដើមដោយអាត្មារៀបរាប់មិញគឺក្បត់ជាមួយនឹងការសហការឆន្ទៈរបស់អន្តរជាតិមានន័យថាការទូតរបស់គណៈបកសង្គ្រោះជាតិមិនមានចំហរឹងមាំល្អជាមួយសហគមន៍អឺរ៉ុបនិងអាមេរិកទេពីព្រោះសហគមន៍អឺរ៉ុបនិងអាមេរិកគេចំណាយពេលចំណាយមនុស្សហើយគេហ៊ានលះបង់គេខ្មាស់របស់គេដើម្បីជួយជំរុញឲ្យហ៊ុនសែនដើរថយក្រោយវិញឲ្យហ៊ុនសែនស្ដារប្រជាធិបតេយ្យចោះមូលហេតុអ្វីខ្លួនឯងជាម្ចាស់ប្រទេសខ្លួនឯងជាជនរងគ្រោះបែរជាមិនការពារមិនសហការជាមួយនឹងសហគមន៍អឺរ៉ុបទៅសុំទូគេត្រឹមត្រូវហើយកលែងនោះអាកលែងនឹងហើយដែលកំលែងខុសអញ្ចឹងដើម្បីកុំអោយខុសច្រើនកុំអោយគេបាក់ទឹកចិត្តនឹងការសហការធ្វើការជាមួយបន្តមីតាពិចារណាសារជាថ្មីទោះជាហ៊ុនសែនប្រមានបិទទ្វារនយោបាយមុនចូលឆ្នាំថ្មីអោយបិទចោះយើងទុកពេលចូលឆ្នាំថ្មីដុតធូបជាមួយនឹងទីវដា
្រាថ្នាកុំឲ្យជួបនាយករដ្ឋមន្ត្រីអប្រិយទុរិយោបំផ្លាញជាតិខ្លួនឯងយកជាតិធ្វើឧបករណ៍កណ្ដោក្រុមគ្រូសាតកូលហ៊ុននោះយកអានឹងធ្វើជាជំហរធ្វើជាជំហរឲ្យរឿងមើលល្អអញ្ចឹងមុននឹងធ្វើការអធិប្បាយបន្តទៀតអាត្មាសូមចាក់សន្លេងបុគ្គលមួយនេះដូចជាប្របាក់ហៅថានាយករដ្ឋមន្ត្រីណាពីព្រោះវាដូចជាទុរិយោខ្លាំងពេកពេកចម្រើនពោះព្រោះខ្ញុំដឹងអ្នកខ្លះរងចាំរងចាំមើលប្រហែលថ្ងៃទៀតប្រហែលអាទិត្យទៀតខ្ញុំថាបើណែឯងរងចាំការបោះឆ្នោតឆ្នាំ2000បោះឆ្នោតឃុំសង្កាត់ឆ្នាំ2022ដែលក្រមនឹងធ្វើនៅខែឧសភាឆ្នាំ2022នោះទេអ្នកត្រូវចាស់ហើយបើអ្នកនៅបន្តឆ្លើយប្រើសម្ដីឆ្លើយទ្វានឹងត្រូវបិទមុនឆ្នាំចូលឆ្នាំខ្វែឬក្រោយចូលឆ្នាំខ្វែឆ្នាំ2019ព្រោះភាពប្រហើនគឺមិនអាចព្រោះមានតែទៅតាមនោះទៅព្រោះច្បាប់គឺច្បាប់ហើយក៏ប៉ុន្តែគេអនុញ្ញាតឲ្យរដ្ឋមន្ត្រីមហាផ្ទៃកុំចែងបុគ្គលបុប្រាស់មួយនេះគ្មានច្បាប់ប្រហើននិងគ្មានមានបាបកើតកតោទេច្បាប់គឺច្បាប់គ្មានមានបាបណាមួយប្រហើនគ្មានមានបាបណាមួយកើតកតោទេច្បាប់គឺពឹងកើតឡើងដើម្បីការពារផលប្រយោជន៍រួមប៉ុន្តែបុគ្គលចម្រៃអគ្គមហាសេនាបតីជួនសែនពឹងកើតបាបលើពាក្យប្រហើលើពាក្យនៅកងកាយព្រមសុំខ្លួនអញ្ចឹងមានន័យថាហ៊ុនសែនពឹងកើតច្បាប់នេះដើម្បីការពារផលប្រយោជន៍ឯងការពារនឹងឯងមិនមែនពឹងកើតច្បាប់ដើម្បីការពារផលប្រយោជន៍រួមស្របទៅតាមសេចក្តីត្រូវការរបស់ប្រទេសជាតិនិងប្រជាពលរដ្ឋទេហើយបើសិនជាខ្លួនឯងបង្កើតច្បាប់ដោយសារមានកំហឹងខឹងនឹងគេមិនសមទូហើយបើអ្នកណាមិនសមទូចាប់ចាប់គេជាបុគ្គលប្រហើនទាំងអស់នេះគឺនីតិមឺនដោយអ្វីដែលសមបាននិយាយកាលពី2ឆ្នាំកន្លងទៅស្អីដែលហ៊ុនសែនសើសាយគឺនីតិមឺនអញ្ចឹងបើអតីតតនៈបកសង្គ្រោះជាតិប្រងទៅសុំស៊ីមស៊ីតអញ្ចឹងបើអ្វីដែលអតីតគណៈបកសង្គ្រោះជាតិព្រមទៅសុំសិទ្ធិធ្វើនយោបាយពីគណៈបកប្រជាជនកម្ពុជាមានន័យថាអតីតគណៈបកសង្គ្រោះជាតិព្រមទទួលស្គាល់នីតិមាត់មិនគួរទទួលស្គាល់នីតិមាត់របស់គណៈបកប្រជាជននិងមិត្តរបស់លោកហ៊ុនសែនទេត្រូវទទួលស្គាល់ច្បាប់ជាធំកុំឲ្យទទួលស្គាល់នីតិមាត់ចិនឡានពូអញ្ចឹងខ្ញុំគណៈអាត្មាគិតឃើញថាដល់ពេលវេលាសំរុំលមមដែលថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិគូបង្ហាញជំហររក្សាឆន្ទៈប្រជាពលរដ្ឋនឹងឲ្យបានហើយអ្វីដែលហ៊ុនសែនបានលើកបើសិនជាហ៊ុនសែនបិទទ្វារមុនចូលឆ្នាំខ្មែរវាសនារបស់គណៈបកសង្គ្រោះជាតិនឹងមានក្រោយខែវិច្ឆិកាឆ្នាំ2022អត់ទៅនោះពេលទេហើយបើសិនជាហ៊ុនសែនហ៊ានបិទទ្វារនយោបាយមិនព្រមធ្វើការសម្របសម្រួលឲ្យមានការបោះឆ្នោតត្រឹមត្រូវសេរីយុត្តិធម៌បោះឆ្នោតឡើងវិញគណៈបកសង្គ្រោះជាតិអាចធ្វើនយោបាយឡើងវិញមក2020ហ៊ុនសែននឹងប្រជុំការប្រជុំអាស៊ីអឺរ៉ុបហើយ2021ហ៊ុនសែននឹងចាប់ផ្ដើមបាត់បង់តុល្យភាពសេដ្ឋកិច្ចបាត់បង់លំនឹងជំហរនយោបាយនៅពេលនោះកូឡាហលចាប់ផ្ដើមកើតបណ្ដើបណ្ដើ2022ហ៊ុនសែនលែងបោះឆ្នោតអីនៅពេលនោះបោះធ្វើអីមានអ្នកគីគ្រប់គ្រងការបោះឆ្នោតទេពីព្រោះការបោះឆ្នោត6អាណត្តិកន្លងមកគឺជាជំនួយរបស់បរទេស
ហើយបើសិនជាហ៊ុនសែនបានដើរលើសពន្ទឿតក្រហមដែលបរទេសគេគូគ្មានលុយបោះឆ្នោតទេហ៊ុនសែននឹងបន្តនឹងកណ្ដោការកាន់អំណាចរបស់ខ្លួនដោយអត់មានការបោះឆ្នោតហើយបើសិនជា2022ហ៊ុនសែនកាន់អំណាចដោយអត់មានការបោះឆ្នោតក្រុមគ្រួសារគុំសង្កាត់អត់មានរៀបចំអ្វីៗទាំងអស់ហ៊ុនសែននឹងចាប់ផ្ដើមបរាជ័យចុងឆ្នាំ2022ដោយប្រកាសប្រជាសក្តិបកសង្គ្រោះជាតិអត់អស់សង្ឃឹមទេសូមគុំគុំចេញបោកហ៊ុនសែនព្រមានពីព្រោះអ្វីដែលហ៊ុនសែនធ្លាប់ព្រមានដល់ក្រមប្រសាគុំសង្កាត់5,700នាក់ឲ្យសុំសិទ្ធទុកពីលអុយមួយខែដល់ពីលពួកក្រមប្រសាគុំសង្កាត់គេរឿងមុំហ៊ុនសែនធ្វើអីក້ອຍធ្វើអីអត់កើតទេហ៊ុនចឹងបើសិនជាថ្នាក់ដឹកនាំកម្ពុជារបស់គណៈបកសង្គ្រោះជាតិទួនជ្រាយមិនព្រមរៀនសូត្រពីពួកអតីតក្រមប្រសាគុំសង្កាត់5,700នាក់ខ្សោយណាអញ្ចឹងដូចអ្វីដែលលោកគឹមសុខបានដឹកឡើងធ្វើនយោបាយតាមការយល់សប្តិសូមមេត្តាគុំបន្តការធ្វើនយោបាយតាមការយល់សប្តិគុំអុយពរុតដាក់បណ្ដាសាគុំអុយសហគមន៍អន្តរជាតិគីប្រមាថដល់ស្មារតីអ្នកប្រជាធិបតេយ្យនិងអ្នកជាតិនិយមបើអស់លោកតាំងខ្លួនជាអ្នកប្រជាធិបតេយ្យជាអ្នកប្រជាធិបតេយ្យនិងជាអ្នកជាតិនិយមមេត្តាគុំក្បត់ចន្ទៈពួកយើងព្រោះពួកយើងបានលះបង់ពួកយើងព្រមប្រឈមមានអ្នកនយោបាយខ្លះគ្នាអ្នកនយោបាយក្រិនតើអ្នកនយោបាយថ្នាក់មូលដ្ឋានគ្នាព្រមជៀបគុកគ្នាព្រមរត់ចោលស្រុកដើម្បីការពារឆន្ទៈជាមួយនឹងពួកអស់លោកចុះពួកអស់លោកក្រោយពីក្រឹមលីគណៈបកអស់លោកបាត់មឺតជិតអស់ហើយហ្នឹងអ្នកណាអ្នកព្រមធ្វើសប្ងាយនឹងអ្នកណាអ្នកបញ្ចេញចំហោសប្ងាយនឹងគឺអ្នកគ្រប់ត្រូលមានអ្នកគ្រប់ត្រូលមូលដ្ឋានមានប្រសង់មានអីជាដើមគេប្រឹងធ្វើសម្បំណាស់អញ្ចឹងកុំចាញ់បោកហ៊ុនសែនអ្នកណាដែលចាញ់បោកហ៊ុនសែនក្រៅពីបង្កើតកំហុសទាំង3និងកំហុសរបស់អន្តរជាតិ14គឺពួកអស់លោកបានក្បត់មាតុភូមិកណ្ដាលរបស់អស់លោកពិចារណាមិនទាន់ហ៊ូពីលទេមានន័យតាហ៊ុនសែនដើរដល់ចំណុចទិលច្រកមួយរោអីបានក្រៅពីប្រមានលីបថាវចង់កាប់ក្បាលជនរួមជាតិនេះជាចរិយទុរយោព្រីស័យរបស់អតីតកម្មាភិបាលចិនដិនពូចឹងស្ដាប់បន្តទៀតថាតើបុគ្គលនេះវាសាហាវយងក្នុងប្រប៉ុណ្ណាដែលយើងគូទៅសុំសិទ្ធបើដឹងថាបុគ្គលនេះសាហាវយងក្នុងទៅសុំសិទ្ធមានន័យថាយើងទទួលស្គាល់ថាអ្វីដែលហ៊ុនសែនធ្វើគឺរឿងត្រឹមត្រូវចិនដិនពូឥឡូវញោមស្ដាប់សារថ្មីសិនហើយចុងក្រោយស្នើមកនយោបាយរដ្ឋមន្ត្រីអញ្ចឹងទេជួនកាលរដ្ឋមន្ត្រីមហាផ្ទៃបដិសេធតាំងពីនោះប៉ុន្តែមកដល់នាយករដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីថាទេហើយប្រហើនពេកទុកឯងទៅទុកឯងទៅខ្ញុំដឹងតាខ្ញុំដឹងកំពុងតែរត់ប៉ុន្តែមានអ្នកដែលស្ទាក់ស្ទើរហើយជាពិសេសអ្នកដែលស្ទាក់ស្ទើរនោះគឺបានទទួលនៅអនុសាសន៍អំពីអ្នកវិភាក1ណែអ្នកវិភាក1ដែលថារងចាំមើលប្រមាណថ្ងៃប្រមាណអាទិត្យទៀតខ្ញុំសូមប្រាប់អ្នកហើយបើរងចាំដូចនេះសូមរងចាំរហូតដល់ខែវិច្ឆិកាឆ្នាំ2022គឺជាធរៈវេលានៃសាលដេកាតុលាការកំពូលដូច្នេះអ្នកអត់មានឱកាសមកបង្កើតបកនយោបាយដើម្បីចូលរួមការបោះឆ្នោតឃុំសង្កាត់ទីហើយខ្ញុំបានប្រាប់16គណៈបកដែលចូលរួមឧត្តមក្រុមប្រឹក្សាពីគ្រោះនៅប្រល់យោបល់កាលពីថ្ងៃបោះសក្តាមុតនៅក្នុងតុបាយខ្ញុំបានប្រាប់ហើយច្បាស់ថាជំរឹះមានតែពីរនេះសម្រាប់អ្នកទាំងនោះហើយរៀបចំបកនយោបាយដើម្បីច
ូលរួមត្រៀមរៀបចំចូលរួមការបោះឆ្នោតឃុំសង្កាត់នៅឆ្នាំ2022ជម្រើសទី2គឺរងចាំឲ្យផុតនៅសាលាការតឡាការនៅក្នុងខែវិច្ឆិកាឆ្នាំ2022ហើយត្រូវរៀបចំបទនយោបាយដើម្បីចូលរួមការបោះឆ្នោតនៅក្នុងខែកក្កដាឆ្នាំ2023ខ្ញុំបានចង្អុលប្រាប់ទៅបណ្ដាប្រធានគណៈបកនយោបាយដែលបានចូលរួមនៅក្នុងអរំក្រុមប្រឹក្សាចៅក្រមនៅពេលអូខេអរគុណញាតិញោមត្រង់ចំណុចមិញហ៊ុនសែនថាបើសិនជាថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិណាដែលមិនស្ដាប់ហ៊ុនសែនពីលដែលសំណើដាក់ទៅដល់ហ៊ុនសែននឹងផ្អើបទុកពីព្រោះឯងប្រហឺនដោយអាត្មាបានលើកពីខាងដើមបាញ់ហើយបាញ់មិញហើយគ្មានច្បាប់ប្រហឺនហើយក៏គ្មានច្បាប់អូនក្បាលដែរច្បាប់គេចែងច្បាប់គឺដើម្បីការពារផលប្រយោជន៍រួមបំរើអោយសេចក្តីត្រូវការរបស់ប្រទេសនិងប្រជាជនហើយក៏មិនមានច្បាប់ណាចែងថាត្រូវអូនក្បាលដាក់នយោបាយរដ្ឋមន្ត្រីមិនមានច្បាប់ណាដែលត្រូវទៅគោរពនយោបាយរដ្ឋមន្ត្រីទេហើយបើសិនជានយោបាយរដ្ឋមន្ត្រីថាពេលសំណើទៅដល់ដៃរបស់ខ្លួនបើមើលទៅឃើញថាបុគ្គលណាប្រហឺនទុកច្បាប់នឹងចូលមិនមែនច្បាប់ទេម្នាក់នេះនិយាយឆ្កួតវិកលចរិយច្រើនពូហើយបើសិនជាដឹងថាម្នាក់នេះឆ្កួតវិកលចរិយទៅសាយប្រសាទហើយទៅដាក់សំណើអាអ្នកសញ្ញេក៏វិកលចរិយអាអ្នកដាក់សំណើក៏វិកលចរិយអញ្ចឹងអាត្មាមានភាពប្រកបនិយមនៅក្នុងចិត្តថាពូអ្នកដឹកនាំខ្នាក់ថ្នាក់ដឹកនាំកំពូលរបស់គណៈបកសង្គ្រោះជាតិ114អ្នកដែលនៅសល់មិនខ្លាយទៅជាបុគ្គលវិកលចរិយសុំសិទ្ធិនយោបាយពីបុគ្គលវិកលចរិយប្រកាសអញ្ចឹងតែម្ដងច្រើនពូពីព្រោះគេនិយាយលេងស្គាល់ស្អីជាច្បាប់ទៅហើយហ្នឹងតើលើពិភពលោកនេះមានប្រទេសណាប្រើប្រាស់អំណាចរដ្ឋសភាបង្កើតច្បាប់ប្រហឿននិងបង្កើតច្បាប់សុំទោសឲ្យអត់មានជាញោមវាអត់មានណាហើយឥឡូវបើថាអាត្មានឹងវីក្មេងវានៅល្ងងសិក្សាមិនទាន់ដល់ញាតិញោមដែលវីចំណាស់ចាស់ជាងអាត្មាបានសិក្សាច្រើនតើមានប្រទេសណាគេប្រើស្ថាប័នកំពូលរបស់រដ្ឋគឺរដ្ឋសភាឲ្យបង្កើតច្បាប់ប្រហឿនច្បាប់សុំទោសច្បាប់អូនក្បាលវាអត់មានដូច្នេះអាវីដែលនយោរដ្ឋមន្ត្រីធ្វើមិនមានច្បាប់អាវីដែលនយោរដ្ឋមន្ត្រីធ្វើគឺវិកលចរិយខុសផ្លូវទៅស័យប្រសាទហើយបើអ្នកណាដែលទៅសុំសិទ្ធិធ្វើនយោបាយពីបុគ្គលទៅស័យប្រសាទស័យប្រសាទដូចតែគ្នាណាជីនានពូដូចអាត្មាតែងលើកឡើងពីមុនថាគូវាដើរតាមគូក្បីវាទៅដើរតាមក្បីមិនដើរតាមមិនទាដើរតាមទាដូច្នេះអ្នកណាដែលទៅសុំច្បាប់ពីទាពូនឹងទាមានតែទាទេយល់ច្បាប់របស់ទាអ្នកណាដែលទៅសុំច្បាប់ពីក្របីបានវាទៅចេះសុំច្បាប់ម្ដងណាមនុស្សទៅសុំច្បាប់ក្របីចិនរិនពូដូច្នេះត្រូវតែច្បាស់នៅក្នុងចិត្តហើយញាតិញោមមិតាចែករំលែកទស្សនៈនេះឲ្យបានច្រើនពីព្រោះបើមិនចោះទេបើយើងមិននិយាយកាត់មុខមុននេះឲ្យទេក្រុមអ៊ូចាន់រឿតបានរៀបចំក្រុមមកក្រុមប្រជុំគ្នាប្រងទៅសុំសិទ្ធិនយោបាយពីលោកហ៊ុនសែនណាចឹងត្រកូលអ៊ូអាចនឹងដើរតាមពីក្រោយគុនរូត្រកូលគួងគួងកឹមគួងបូរ៉ាចឹងបើត្រកូលអ៊ូទាំងឡាយណាដែលមានប្រាថ្នាអានឹងសូមមេត្តាប្រយ័ត្នប្រយែងបើយើងពូជគេប្រទេសគេគិរិសាត្រកូលណាហើយចុះអ្នកនយោបាយក្នុងគណៈបកនេះស្នេហាជាតិមិនក៏បំភ្លេចត្រកូលចោលចោចិនរិនពូមិនក៏បំផ្លាញត្រកូលខ្លួនឯងចោលអញ្ចោនឹងរឿងមិនត្រឹមត្រូវទេត្រូវពិចារណាសាជាថ្មីអញ្ចឹងឥឡូវមុននឹងអាត្មាធ្វើការថាតិបាយបញ្ហានេះបន្តយប់ម៉ោង 2:21 នាទីទៅហើយអាត្មាត្រូវក្រោកទៅពេទ្យពីព្រឹកព្រលឹមប្រហែលជានិយាយមិនចប់ទេចរិនពូចាក់សិលីងហ៊ុនសែនចប់ឲ្យញោមពិចារណាខ្លួនឯងចុះអ្វីដែលអាត្មាថាតិបាយពីខាងដើមមិញវាច្រើនណាស់ហើយដែរអញ្ចឹងសូមញាតញោមមេត្តាជួយចែករំលែកបន្តយប់ក៏កាន់តែជ្រៅភ្នែកក៏កាន់តែសវាំង
រិនពូចឹងអរគុណញាតិញោមប៉ះស្ដាប់សិលេងបុគ្គលទុច្ចរិតនេះបន្តិចទៀតសិនណោះប្រាប់ថាផលចំណេញបានទៅអស់លោកអ្នកទេបើគេមិនចូលមកបោះអាសិលឹកឆ្នោតតែគេមិនបោះឲ្យគណៈបព្វជិយគេបោះឲ្យលោកអ្នកនោះចឹងអ្នកតនោះក៏សบายចិត្តដែរកុំភ្លេចថាទៅណាមិនរួចអីញោមដោយសារស្ដាប់សិលេងបុគ្គលនេះធ្វើឲ្យលេងទៅណារួចបណ្ដោយថ្មចង់ប្រាប់ញាតិញោមថាបើគណៈបកទៀង16គណៈបកនឹងអាចកណ្ដោខ្មោចហ៊ុនសែននេះបានណាបើគុំតែមានប្រលឹងនិងស្មារតីគណៈបកសង្គ្រោះជាតិនឹងតលងឲ្យហ៊ុនសែនដេកមិនលក់ណាម្លេះហ៊ុនសែនទុកចិត្តនឹង16គណៈបកឲ្យធ្វើនយោបាយតទៅមុខដោយគ្មានគណៈបកសង្គ្រោះជាតិប៉ុន្តែវាទៅអត់រួចទេដូច្នេះចំណុចជោគជ័យធំបំផុតដើម្បីកាត់ផ្ដាច់ចរន្តអំណាចរបស់ហ៊ុនសែននឹងកាត់ផ្ដាច់អំណាចត្រកូលហ៊ុនចលណាមិនចាំបាច់ធ្វើអ្វីទាំងអស់មិនចាំបាច់ទៅធ្វើនយោបាយមិនចាំបាច់រីលុយរីអីទេគ្រាន់តែមិនទៅសុំសិទ្ធិធ្វើនយោបាយរាកសាយចំហធ្វើមិនដឹងមិនលឺពងឿកន្តើយដេកផតែណាហ៊ុនសែនកើតខ្យល់ងឹបហើយហ៊ុនសែនកើតខ្យល់គោងឹបហើយមិនបាច់ចាំធ្វើអីទេដូចញាតិញោមមើលឃើញស្រេចហើយខំតោងមីដឹកនាំគណៈបក6ទៅ10គណៈបកយកទៅអោយធ្វើសមាជិកឧត្តមក្រុមប្រសាពគ្រោះយុបលហើយចំណាយប្រាក់រឹតវិលលានដុល្លារប៉ុន្តែវាគ្មានប្រយោជន៍ហើយគ្មានទំនុកចិត្តពីព្រោះសហគមន៍អន្តរជាតិគ្មានអ្នកណាមួយគេផ្ដោតអារម្មណ៍ទៅលើពួករបយនយោបាយ6ទៅ10គណៈបកនឹងទេមានរួមទាំងដូស៊ីដាច់នឹងផងហើយចិនរិនពូដូច្នេះហើយមាននីថាបើសិនជាគ្មានវត្តមានគណៈបកសង្គ្រោះជាតិណាហ៊ុនសែនមិនអាចបន្តអំណាចបានទេផ្ទុយទៅវិញបើសិនជាអតីតគណៈបកសង្គ្រោះជាតិ114នាក់វិលទៅសុំសិទ្ធិធ្វើនយោបាយជាមួយហ៊ុនសែនវិញបានទី1គឺបានជួយឲ្យហ៊ុនសែនរស់កណ្ដោអំណាចតទៀតហើយយកប្រទេសធ្វើកម្មសិទ្ធិក្នុងត្រកូលបានទី2គឺបានជាអ្នកបន្តរើជាហិញយូនហើយបាត់ទៅវិញបាត់អីទទួលស្គាល់ថាគេរំលាយត្រូវក្បត់លោកកឹមសុខាក្បត់ឆន្ទៈប្រជាពលរដ្ឋក្បត់ការសហការរបស់សហគមន៍អន្តរជាតិដែលគេប្រឹងរឹតបន្តឹងចំណាយពេលវេលាគិតរឿង EBA គិតរឿង GSP អាមេរិកគេបង្កើតច្បាប់57 54 12រហូតមកដល់ឥឡូវនេះ7 26ឬក៏5 26ទៀតគេចាប់ដើមគិតគេគិតបន្តឲ្យគេរហូតដល់សហគមន៍អឺរ៉ុបមានប្រទេសអាឡឺម៉ង់ចេញមុខព្រមានកាលពីសប្តាហ៍មុននឹងបន្តទៅទៀតហើយបើសហគមន៍អន្តរជាតិគេនៅឃ្លាំមើលគេដើរតាមគេពិនិត្យដោយយកចិត្តទុកដាក់ជាមួយនឹងគណៈបកសង្គ្រោះជាតិដោយគេមើលឃើញថា6 10គណៈបកដែលហ៊ុនសែនបានលើកឡើងបាញ់មិញក្រិនតែជារបយនយោបាយរបស់បុគ្គលផ្ដាច់ការមានបញ្ហាទស័យប្រសាទតែមួយនឹងទេដូច្នេះគណៈបកសង្គ្រោះជាតិអ្នកដែលនៅសល់114អ្នកនៅពិចារណាមិនទាន់ហ៊ូពីលេសូមមេត្តាគិតថ្លឹងថ្លែងសារជាថ្មីហើយបើសិនជា114អ្នកនឹងបានជាឆ្លាស់ឆ្លួយជាឡំលៀបឆ្នាំតសៃប្រាសាទអេណាបានខុសហើយទៅសុំសិទ្ធិធនយុបាយណាជំរឹះមានតែមួយគត់គឺអត់បោះឆ្នោតអុយទុក125កៅអីអុយហ៊ុនសែនធ្វើទេដល់ហាន់ឆាប់អស់អំណាចចិនរិនពូអានឹងបានវារឿងមួយត្រឹមត្រូវដែលញាតិញោមគូធ្វើហើយនឹងគូពិចារណាចូលរួមគិតត្រិះរិះពិចារណាតាមរយៈចែករំលែកទេសនានេះអុយដល់ញាតិញោមសិនហើយជំហានទី2បើមានអ្នកទៅសុំសិទ្ធិមែនណាពាក្យហីការមិនគំត្រូនចង់នែឯងទៅប្រកាសបាក់ចេញពីឋានទីវតាក៏នៅតែមិនទទួលបានជោគជ័យពីព្រោះព្រះជាពលរដ្ឋខ្មែរបានមើលឃើញតាពូអស់លោកបានក្បត់នឹងឆន្ទៈនឹងសេចក្តីត្រូវការពុតប្រកបរបស់ប្រជាពលរដ្ឋហើយស្ដាប់សារជាថ្មីទៀតញាតិញោមមុននឹងអាត្មាបញ្ចប់មិនមែនកម្ពុជាមានតែគណៈបកមួយឬពីរទេមានគណៈបករອບសិបមានគណៈបករອບសិបឥឡូវមានអ្នកខ្លះ
ផ្ទឹមបង្កើតគណៈបកថ្មីថ្មីណាគណៈបកថ្មីថ្មីអញ្ចឹងខ្ញុំសូមឲ្យសារព្រោះមានអ្នកដែលចាំណាខ្ញុំក្រាបបាទឥឡូវមានអ្នកខ្លះនៅបង្កក់អ្នកខ្លះនៅនេះគេប្រជុំគ្នានៅសៀមរាបគេប្រជុំគ្នានៅភ្នំពេញគេទៅប្រជុំគ្នានៅបង្កក់ភាកច្រើនមានកំណត់តែធ្វើប៉ុន្តែមានមនុស្សម្នាក់ដែលមិនដាច់នៅក្នុងអា118ឬថាឥឡូវនៅនៅសល់115នៅសល់114ព្រោះប្រហែលថ្ងៃមុនមានម្នាក់គេសុំហើយមានម្នាក់គេសុំហើយអ្នកហ្នឹងមិននៅក្នុងអាហ្នឹងទេប៉ុន្តែគេឲ្យយោបល់ថាដូចជាមានសញ្ញានយោបាយអីធ្វើតំណស្រែអត់ទេខ្ញុំអត់ត្រូវការចរចានយោបាយអីទាំងអស់ខ្ញុំត្រូវទុកសិទ្ធឲ្យតុលាការកាត់ក្តីសម្រាប់អ្នកដែលត្រូវបាក់ចាប់ខ្លួននិងកំពុងដាក់ក្រោមការត្រួតពិនិត្យរបស់តុលាការនេះជាសារនយោបាយជាក់លាក់ដែលហ៊ុនសែនមិនអាចធ្វើផ្ទុយពីនេះដែលហ៊ុនសែនមិនអាចធ្វើផ្ទុយពីនេះហើយរឿងខ្ញុំសូមឲ្យសារទៅអ្នកទាំងឡាយដែលលើកមតិនេះលើកមតិនោះសូមអ្នកត្រូវចាំសិតចុះហត្ថលេខានៅលើដៃហ៊ុនសែនបើអ្នកប្រហើនហើយវាយតម្លៃខុសសូមបីតដាក់ថា15អ្នកមកត្រូវតែសេលិខិតម្នាក់មួយម្នាក់មួយព្រោះអានឹងតាមការណែនាំរបស់កសួងមហាផ្ទៃប៉ុន្តែដោយដឹងថាក្នុងចំណោម15នាក់មាន2នាក់ដែលជាមនុស្សក្បាលរឹងហើយប្រឆាំងជាមួយសាលដកាតឡាកាខ្ញុំនឹងអាចទាត់ចោល2នាក់នេះចេញហើយខ្ញុំដោះស្រាយឲ្យតែ3 10នាក់អានេះជាសិទ្ធិអំណាចរបស់ខ្ញុំត្រូវពិនិត្យដែរត្រូវពិនិត្យដែរនៅពេលដែលអ្នកមិនទាន់មាននីតិសម្បទាខាងចិនដានពូគ្មាននីតិសម្បទាខ្មោចយោអីទេកុំចេះតែញ៉ៃនយោរដ្ឋមន្ត្រីចង្រៃនេះគ្មានបានប្រយោជន៍អីទេញ៉ៃថ្លង់គីថ្លង់អេងយូយូទៅអាត្មាដូចជាត្រឹមមិនបាននឹងបញ្ចេញពាក្យអសរោះខ្លះដាក់បុគ្គលអត់ប្រយោជន៍នេះចិនដានពូនយាយមានច្បាប់អីណាពហឺនច្បាប់ត្រូវសុំទោសអីណាវាមិនមានដោយអាត្មាបានលើកឡើងពីខាងដើមបាញ់មិញណាអញ្ចឹងបានអាត្មាថាបុគ្គលនេះវាវិកលចរិយហើយបើមានអ្នកណាទៅសុំច្បាប់សុំសិទ្ធិធ្វើនយោបាយពីបុគ្គលវិកលចរិយមានន័យថាវិកលចរិយដោយអាត្មាលើកពីខាងដើមបាញ់មិញអញ្ចឹងហើយអ្នកប្អូនស៊ីណេតដែលចង់សុំចូលរួមបញ្ចេញមតិអ្នកទើបតែចូលពីខាងដើមដោយសារអាត្មាផ្សាយតាមសោះវាទើបតែភ្ជាប់ពីខាងដើមបើសិនជាពាក្យកណ្ដាលទីហើយភ្ជាប់មិនកើតទេចំណានពូបើផ្សាយតាម Facebook ធម្មតាអានឹងអាចភ្ជាប់បានតែសុំប្អូនរាសាជំហរនឹងចូលរួមផ្សាយជាមួយអាត្មាបន្តបើសិនជាមានអ្នកតំណាងរាសណាដែលព្រមទៅសុំទូសឬក៏ទៅសុំសិទ្ធិធ្វើនយោបាយពីនាយករដ្ឋមន្ត្រីចាំបាច់ណាស់យើងត្រូវតែនិយាយហើយយើងទាំងអស់គ្នាជាអ្នកគឹមត្រូលលះបងអ្វីអ្វីគ្រប់បែបយ៉ាងមិនមែនគឹមត្រូលអោយពួកអស់លោកទៅត្រូលជួនផ្ដាច់ការមិនមែនគឹមត្រូលអោយពួកអស់លោកទៅសុំសិទ្ធពីបុគ្គលវិកលចរិយមកធ្វើនយោបាយទេព្រោះពលរដ្ឋខ្មែរមកដល់ពេលនេះជាជួនរងគ្រោះផងហើយជាអ្នកមានសតិសម្បញ្ញាញាក់រឿងមឹមផងជាអ្នកការពារបូរណភាពទឹកដីផងហើយបើសិនយើងមានចំហរឿងមឹមល្អប៉ុណ្ណឹងបានអ្នកនយោបាយវិកលចរិយសុំសិទ្ធធ្វើនយោបាយពីបុគ្គលវិកលចរិយមិនមែនជាអ្នកបន្តរយើងហើយមិនយើងមិនត្រូវការបុគ្គលប្រភេទនោះទេដូច្នេះដើម្បីការពារទូបស្កាត់កុំអោយមានបុគ្គលប្រភេទនឹងបានទាល់តែយើងទាំងអស់គ្នារួមគ្នាបញ្ចេញមតិឲ្យបានច្រើននឹងគ្រប់ជ្រុង
ប៉ុន្តែមិនមែនយើងទីទៀនបើសិនជាការចូលរួមធ្វើនយោបាយនឹងមានការព្រមព្រៀងតាមយន្តការដែលសហគមន៍អន្តរជាតិគេបានចាត់ចែងអោយហើយនឹងគណៈបកថ្នាក់ដឹកនាំរបស់ខ្លួនបានខំប្រឹងធ្វើការរៀបចំទី1លែងក្រុមសខាមុនមកទី2អោយគណៈបកយើងមកវិញមកបានយើងទៅសុំសិទ្ធិធ្វើនយោបាយប្រកាសណាស់ទោះជាយើងដឹងថាការសុំសិទ្ធិនឹងជារឿងខុសក៏ដោយក៏ប៉ុន្តែយើងបានពីបាត់មួយទៅវិញគឺមានការខុសឆ្គងក្នុងការសុំសិទ្ធិក្នុងគណៈពេលដែលខ្លួនមានសិទ្ធិស្រេចហើយយើងខុសប៉ុណ្ណឹងយើងអាចអនុគ្រោះបានពីព្រោះយើងបានមីរបស់យើងមានសេរីភាពមកវិញហើយគឺលោកគំសខាអញ្ចឹងបើអ្នកតំណាងរាស្ត្រទាំងឡាយណាទៅសុំសិទ្ធិធ្វើនយោបាយពីបុគ្គលផ្ដាច់ការហ៊ុនសែនមានន័យថាប្រមាថដល់ស្មារតីនិងឆន្ទៈការតស៊ូដោយអហិង្សារបស់លោកគំសខាការតស៊ូរបស់លោកគំសខាហ៊ានជិបគុកមកដល់ម៉ោងនេះគឺជាគុណសម្បត្តិនយោបាយនិងជាទុននយោបាយដ៏ធំមហាសាលដែលអ្នកគ្រប់គ្រងលោកគឹមសខាអ្នកស្រឡាញ់លោកគឹមសខាថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិនៅក្រមការដឹកនាំរបស់លោកគឹមសខាមិនត្រូវប្រមាថដល់ស្មារតីនៃការតស៊ូរបស់លោកគឹមសខាទេចិនរិនពូអញ្ចឹងអាត្មាគឺថាដោយសារម៉ោងជិត1ទៅហើយអាត្មាត្រូវក្រោកទៅពេលពីព្រលឹមបើនេះដោយសារវាមិនទាន់ចប់ឥឡូវបន្តឲ្យញាតិញោមស្ដាប់បន្តិចទៀតសិននយោបាយអ្នកធ្វើសកម្មភាពនយោបាយគឺនឹងខុសណកនេះមិនមែនជាការបង្ក្រាបខាងនយោបាយទេជាការដាស់តឿនដើម្បីពង្រីកនៅលំហខាងនយោបាយសម្រាប់ដំណើរការប្រជាធិបតេយ្យសេរីពហុបកនិងក្រុងក្របខណ្ឌនីតិរដ្ឋនីតិរដ្ឋអញ្ចឹងសូមអភ័យទោសពីអាដាមអគ្គរដ្ឋទូតជប៉ុនដែលខ្ញុំឲ្យសារនេះខ្ញុំមិនចង់ឲ្យសារទៅអាដាមតាមរយៈជំនួបផ្ទាល់ខ្ញុំនិយាយចំហដើម្បីឲ្យអាយដាមក៏បានលឺអគ្គរដ្ឋទូតប្រទេសនានាគឺតែងតែតាមដាននៅសម្ដីរបស់ខ្ញុំនិងអ្នកនយោបាយមួយចំនួនខ្ញុំបានបើកគ្នាហើយធ្វើច្បាប់មុននេះថាវាអត់គេសុំមកគេអត់យើងអត់ធ្វើនីតិសម្បទាបានព្រោះអញ្ចឹងច្បាប់ស្ដីពីពន្ធនាគារអនុញ្ញាតឲ្យនយោរដ្ឋមន្ត្រីចុះហត្ថលេខាលើកលែងទោសពេលណាក៏បានដែរប៉ុន្តែក្នុងច្បាប់ស្រីពិបាកនយោបាយมันបានបើកច្រកណាមួយសម្រាប់នយោរដ្ឋមន្ត្រីស្នើថ្វាយទៅព្រះមហាក្សត្រដើម្បីសូមធ្វើនីតិសម្បទាខាងសម្រាប់អ្នកនយោបាយឲ្យធ្វើបានធ្វើនយោបាយឡើងវិញមុនកាលកំណត់នៃសាលិកាតឡាការកំពូលទីដូច្នេះបានជារាជរដ្ឋាភិបាលប្រឹងប្រែងធ្វើច្បាប់វិសាស្ត្រកម្មច្បាប់បើកច្រកសម្រាប់ការធ្វើនីតិសម្បទាដែលត្រូវស្នើដោយរដ្ឋមន្ត្រីមហាផ្ទៃទៅនាយករដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីផ្សាយស្វាយព្រះមហាក្សត្រយើងបានធ្វើសម្រាប់មនុស្ស3នាក់ហើយ3នាក់ហើយ3នាក់ហើយឥឡូវមនុស្សមួយចំនួនកំពុងរត់ការចឹងប៉ុន្តែគេបែរជាថាឲ្យចាំហើយមានមកចំនួនឆ្លើយទៀតគេថាសុំឲ្យដោះមេគេមុនទៅគេនឹងធ្វើហែងមិនមកទេហីទៅនិយាយតាមបែបហែងមកទេហីមិនមុខទេម៉ែអញទេពួករីតឡើងនិយាយអត់ទៅនឹងប៉ុន្តែនិយាយចឹងគេថាមើលក៏តែមានអ្នកទេដៃណាចិនរិនពូ
មានមនុស្សវិកលចរិយប្រមាថដល់សេចក្តីថ្លៃថ្នូរប្រមាថដល់សិទ្ធិសេរីភាពរបស់អ្នកនយោបាយដែលមានសិទ្ធិស្មើមុខស្មើមិត្តគីដែរមនុស្សក្បាលកញ្ចាស់ដូចហោណាំហងដូចអីជាដើមនេះតែអង្គុយទៀះដៃភាសាអញ្ចឹងអញ្ចឹងទៅរួចច្រើនពោវាអត់អាចឧទាហរណ៍ថាមានមុខហែងដូចមេអញដូចអីហ្នឹងយើងមាននាយករដ្ឋមន្ត្រីប្រភេទនេះណាច្រើនពោដើរសាប្រុសវប្បធម៌ជាប្រមាថកັບសម្លាប់អកុសលណាញាតិញោមដែលយើងក្នុងប្រទេសមួយដែលប្រជាពលរដ្ឋជាអ្នកកាន់ព្រះពុទ្ធសាសនាដែលត្រូវមានមេត្តាធម៌ហើយវាជារឿងល្អអស្ចារ្យមួយទៀតដែលប្រទេសខ្មែរមានព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋប៉ុន្តែអកុសលដែលយើងមានមីដឹកនាំប្រនីតិមុតប្រមាថប្រជាពលរដ្ឋរបស់ខ្លួនតាមអំពើចិត្តជាប្រមាថតាមវេទិកាសាធារណៈដូច្នេះហើយរឿងទាំងអស់នេះល្មមដល់ពីលវេលាអ្នកស្នេហាជាតិជាពិសេសគណៈបកសង្គ្រោះជាតិល្មមដល់ពីលពិចារណាសូមបីតែហ៊ុនសែនបានលើកឡើងថាមកពីពួកអ្នកឯងឆ្លើយខ្ញុំបង្កើតច្បាប់ដើម្បីទប់អ្នកឆ្លើយចឹងមានច្បាប់ឆ្លើយមានតែបង្កើតច្បាប់ឆ្លើយអាទាំងអស់នឹងវាតោអត់រួចណាស្អីដែលហ៊ុនសែននិយាយមកយើងទទួលយកវាមិនកើតថាពួកអ្នកឯងឆ្លើយខ្ញុំមកអុយស៊ីតទៅយូបៃវិញអញ្ចឹងរឿងអុយស៊ីតមិនអុយស៊ីតហើយរឿងសារភាពដាក់អេអគិរិយទូតជប៉ុនថារដ្ឋាភិបាលបានខំប្រឹងប្រែងបង្កើតច្បាប់ពួកអ្នកឯងខំប្រឹងបង្កើតច្បាប់អេកបៈដើម្បីរំលាយគេបង្កើតច្បាប់គណៈបកនយោបាយដើម្បីរំលាយគេដល់រំលាយគេបាន 100% បានកៅអីនៅរដ្ឋសភា125កៅអីពួកអស់លោកកើតទុកមិនសក់ចិត្តណាក្រែងមានទីដាលោងហ៎ក្រែងមានប៉ែនមកលោងហ៎ពលឹងសង្គ្រោះជាតិគឺជាពលឹងប៉ែនណាគឺជានិមិត្តប៉ែនដែលមកលោងពួកហ៊ុនសែនអុយដេកមិនលក់ណាដូច្នេះបើអស់លូឃើញថាពួកអស់លូបង្កើតច្បាប់ចោតហើយនឹងចាប់នឹងច្បាប់រំលាយដោយខ្លួនឯងហើយលូបង្កើតច្បាប់ធ្វើវិសោធនកម្មដើម្បីលើកលែងគេណាមិនមែនជាការប្រឹងប្រែងដែលមានផលដល់ជាតិទេអស់លូបំផ្លាញលុយរបស់ជាតិហើយបំផ្លាញសេដ្ឋកិច្ចរបស់ជាតិហើយពួកអស់លូយោសគុណថាពួកអស់លោកបានធ្វើត្រឹមត្រូវទៀតពិតពួកអស់លោកជាចោលួយក្អីចោលួយឆន្ទៈចោលួយទ្រព្យសម្បត្តិរបស់រដ្ឋហើយអស់លោកតាំងខ្លួនថាជាអ្នកមានបំណងចង់ជួយឲ្យកើតរឿងនឹងត្រឹមត្រូវមានតែអេះក្បាលសិនទេខ្ញុំវាដូចជាវាអស់សេចក្តីនិយាយនឹងនាយករដ្ឋមន្ត្រីមួយដែលលើកមកធ្វើអញ្ចឹងហើយបើមានថាម៉េចឥឡូវពួកខ្ញុំបើកទ្វារឲ្យអេដាមបង្កើតច្បាប់ចោតចាប់រំលាយខ្លួនឯងបង្កើតច្បាប់ឲ្យគេចូលខ្លួនឯងបើកទ្វារខ្លួនឯងបិទទ្វារខ្លួនឯងឥឡូវធ្វើអីធ្វើដោះបើសិនជាគណៈបកសង្គ្រោះជាតិចេះដេកផឹកតែក្រក់ពីដេកផឹកតែក្រក់ពីដេកផឹកកាហ្វេដាំតាមដាំគុលលើគ្រីមកគុលពីគុលឲ្យស្ងោផឹកដើម្បីឲ្យឈាមដើរស្រួលដើរទៅសៃទៅសងដើរស្រួលហាត់ប្រាណអញ្ចឹងទៅវាស្រួលមកអត់ចាំបាច់ធ្វើអីទេព្រោះហ៊ុនសែនបើសិនជាគណៈបកសង្គ្រោះជាតិមិនចូលគឺហ៊ុនសែនបានយកចំណងចងកហើយចងបិទមុខទៀតស្រ័យអត់បានជាចំណងបិទមុខស្រ័យអត់បានប៉ុន្តែផ្ទុយទៅវិញហ៊ុនសែនបានរៀបចំចំណងចងកហើយមានបុគ្គលចិត្តល្អគឺអ្នកដែលទៅសុំសិទ្ធិធ្វើនយោបាយនឹងជាពួកបុគ្គលចិត្តល្អដែលចង់ប្រោះហ៊ុនសែនដែលកំពុងចងកខ្លួនឯងហ្នឹងដូច្នេះលោកមុំដល់ពីលវេលាដែលគណៈបកសង្គ្រោះជាតិទាំងអស់គ្នាត្រូវពិចារណាមិនត្រូវទៅស្រ័យចំណងដែលហ៊ុនសែនចងកខ្លួនឯងទេគិតឲ្យបានស៊ីជំរុញប្រចារណាឲ្យបានជ្រៅជ្រះគុំក្បត់ឆន្ទៈប្រួតការពៀបុគ្គលផ្ដាច់ការចន្ទនពុជាងស្ដាប់បុគ្គលនេះបន្តិចទៀតអាត្មាមងចន្ទនបន្តិចទៅទៀតសំដីអសុរោះប៉ុន្តែត្រង់តែវាជាយើងវាអត់និយាយថាវាអសុរោះទេវាជាយើងតាមអំពើចិត្តតាមអំពើចិត្តនៀលយើងគ្រប់បែបយ៉ាងទាំងអស់ជាយើងសិតតែអខ្វាក់សិតតែស្អីសបាយយ៉ាងទាំងអស់ប៉ុន្តែនៅពេលព្រោះភាសាវាចិត្ត
គេអត់ចិនរិនពូចង់ចិនរិនពូប្រាប់ញាតិញោមសាជាថ្មីអាសិនដីជីអាចេះប្រមាថដែលគីជីគឺតសិតតខ្វាក់សិតអីណាគេរៀនពីគឺតនឹងអេពីព្រោះគាត់បានបើកសកលវិទ្យាល័យពនរៀនខាងការជីជីប្រមាថតាមវេទិកាសាធារណៈ34ឆ្នាំហើយគាត់ពនរៀនជីនឹង34ឆ្នាំហើយបើសិនជាប្រជាពលរដ្ឋខ្មែរមិនចេះជីអខ្វាក់វិញមានន័យថាប្រជាពលរដ្ឋខ្មែរអត់ស្មារតីអត់ពលឹងហ្មងប៉ុន្តែល្អដែលប្រជាពលរដ្ឋខ្មែរគេមានស្មារតីគេមានពលឹងគេចេះហៅអខ្វាក់វិញវាល្មមណាវាល្មមតែចេះហែមដែលអាណារៀន34ឆ្នាំហើយមិនចេះទេដូច្នេះអានឹងគុំសោកស្ដាយគុំមានវិបដិសារីគុំទូមនិញអីព្រោះឯងបើកសកលវិទ្យាល័យខាងជីប្រមាថតាមវេទិកាសាធារណៈ34ឆ្នាំមុំគេចេះខ្លះហើយចិនរិនពូអញ្ចឹងគុំទីទានគេគុំអស់សង្ឃឹមហើយគុំខឹងសម្បាអីព្រោះឯងធឹងយករដ្ឋមន្ត្រីបើកសកលវិទ្យាល័យខាងជីប្រមាថហ្នឹងចិនរិនពូហើយថាមុខឯអាដាមមិនមែនដូចមុខម៉ែខ្ញុំទេគេមិនសូវប្រើថាមុខឯងមិនដូចមុខអាម៉ែអញអាហ្នឹងភាសាខ្មែរគេនិយាយតែអញ្ចឹងអាហ្នឹងភាសាធម្មតាភាសាធម្មតាមកមិនមកមិនមែនមុខឯងដូចមុខម៉ែអញទៅវិញហើយអញមានសិទ្ធកុំភ្លេចតានិយាយច្រំដែរច្រើនពេកប្រុងហក់មកហើយស្រាប់តែទៅរារាំងអញចេះតែអញមិនអោយទៅឯងអញដូចញាតិញោមស្ដាប់មិញឮច្បាស់ហើយតាមុខឯងមិនដូចមុខម៉ែអញបើអញមិនអោយស្រាច់តាំងអញធ្វើអីអញអភិសាអស់នេះដែលគេជាគាត់អខ្វាក់ណារៀនពីអានេះឯងចិនណពុអានេះឯងរូបមន្តដែលហៅអខ្វាក់នឹងហៅពីអានេះឯងចិនណពុអញ្ចឹងសុំនាយករដ្ឋមន្ត្រីកុំខឹងគេពេលឮគេហៅថាអខ្វាក់អកបតជាតិអាបំផ្លាញជាតិអីណាគ្មានសកលវិទ្យាល័យណាដែលមានកម្មវិធីសិក្សាល្អដូចសកលវិទ្យាល័យហ៊ុនសែននេះសកលវិទ្យាល័យហ៊ុនសែននេះមានកម្មវិធីសិក្សាល្អប៉ុន្តែល្អខាងជីហ៊ុនសែនវិញណាមានល្អសម្រាប់ជាតិខ្មែរទេប៉ុន្តែអាវីដែលហ៊ុនសែនបានដឹកនាំប្រទេស34ឆ្នាំកន្លងផុតទៅណាបំផ្លាញទី1គឺធនធានជាតិអស់សូន្យបំផ្លាញទី2ទ្រព្យសម្បត្តិរបស់ជាតិធនធានមានន័យថាដីព្រៃព្រឹក្សាបឹងបួធនធានទ្រព្យសម្បត្តិរបស់ជាតិមានន័យថាអាគារមានន័យថាដីអីអីរបស់ជាតិហ្នឹងហ៊ុនសែនលក់តិចទីប៉ុន្តែអាវីដែលធ្វើឲ្យខ្មែរកាន់តែអស់ទៅខ្លាំងជាងគេដែលហ៊ុនសែនបំផ្លាញខ្លាំងជាងគេគឺបំផ្លាញសិលធននិងសេចក្តីថ្លៃថ្នូររបស់ជាតិដែលជាតិសាសមួយធ្លាប់តែមានភាសាទន់ភ្លន់ល្អគោរពដឹងចាស់ដឹងទុំប៉ុន្តែវាអកុសលដោយសារមាននាយករដ្ឋមន្ត្រីមួយនេះគ្មានដឹងណាចាស់ណាទុំទេបើសកលវិទ្យាល័យកម្មវិធីសិក្សាល្អតែខាងជីប្រមាថនឹងម្ដងដូច្នេះវាទុរយសតែមែនទេណាបងមនុស្សម្នាក់នេះដូចជាប្របាក់ញ័យគ្នាសូមញាតញោមមេត្តាកុំនៅរារេយល់ច្រឡំថាហ៊ុនសែនអាចកែខ្លួនគ្មានឱកាសកែខ្លួនទេមិនដែលអាណាគេដឹកនាំ40ឆ្នាំហើយកាន់តែអាក្រក់ទេបើសិនជាមនុស្សមានឱកាសកែខ្លួនណាគេកែត្រឹមតែរយៈពេលមួយអាណត្តិគេកែបានហើយក៏ប៉ុន្តែបុគ្គលមួយនេះ40ឆ្នាំបើគិតតាំងពីការធ្វើកម្មាភិបាលផងគ្មានឱកាសកែទេមានតែអាក្រក់ទៅហើយសូមអោយញាតញោមធ្វើការប្រៀបធៀបពីអាណត្តិទី1រហូតដល់អាណត្តិទី6នេះតើសិនដីហ៊ុនសែនខុសគ្នាយ៉ាងម៉េចមាននេះថាហ៊ុនសែនអាក្រក់ទៅមិនល្អទៅឯងកាលពីដើមនៅមានសភាពរៀបសារលើកដៃសម្ពាសគេសម្ពាសអីខ្លះក៏ប៉ុន្តែយូរទៅកាន់តែអាក្រក់ទៅពីព្រោះអាកម្មវិធីសិក្សាខាងជីប្រមាថនឹងហ៊ុនសែនគិតអាប់ដេតរាល់ឆ្នាំណាវាគួរឲ្យអស់សំណើចណាស់ដែលគិតបង្កើតអាកម្មវិធីសិក្សានៅក្នុងសកលវិទ្យាល័យអគ្គមហាសេនាបតីដែលជួហ៊ុនសែនកម្មវិធីជីនឹងចិនរិនពូ
ចឹងគេជាអាខ្វាក់សូមគុំសោកស្ដាយគុំមានវិប្រេសរៃអាខ្វាក់អានឹងវារឿងលមមគេហៅបានហ្នឹងវាយីអាថ្មហៅទៅដូចច្រឡំមឹកដែរពីប្រវោះវារៀនចាំដែរណាអានឹងចន្ទនពោះឥឡូវស្ដាប់សារថ្មីបន្តិចឯងថាចាំចាំទៅបើប្រកែនាំនេះចាំរហូតដល់ឆ្នាំនេះទៅហើយកុំទៅឥឡូវខ្ញុំដឹងអ្នកឯងប្រជុំពីទីក្រុងព្រំពេញតាមឡានបើទៅភ្នំត្មៅតើខ្ញុំដឹងបើខ្ញុំចង់ធ្វើខ្ញុំចាប់លើឡានបើទាំងអស់អ្នកនៅព្រំពេញលោកស្រីប្រធានចលនាស្ត្រីលោកស្រីត្រូវដឹងថាគេមិនលោកស្រីមិនអាចលាក់បាំងពីអ្វីរបស់យើងបានទេអ្នកណាដូចជានៅកំពង់ចាមគេប្រជុំលើឡានបើទៅខាងកំពង់ធំត្រឡប់មកវិញចូលចកាលើថ្ងៃដូចជាថ្ងៃនេះថ្ងៃស្អែកគេទៅប្រជុំនៅបឹងតាគួននៅបឹងតាគួនហ្នឹងស្មានតែគេមិនដឹងទេគាត់តែគេមិនធ្វើទេប៉ុន្តែបើសិនមាននីតិសម្បទាការនយោបាយគឺណប់វាធ្វើទៅគេបើកឲ្យតែឯងនៅហឿយទៀតចាំបើមិនដោះមេខ្ញុំមុនខ្ញុំមិនសុំទេមកហើយទៅបាយអញហើយមិនមកទេហើយអញកាន់តែស្រួលគ្រប់គ្រងសភាពការមានអីមានអីអានៅនិយាយគ្នាត្រង់ត្រង់ចឹងរបស់ស្អីក៏មានតម្លៃចិនរ៉ានពូនិយាយឡើងអស់មនុស្សសើចចិនរ៉ានពូគេត្រឹមលេងបានណាវាត្រឹមនឹងសន្តីនឹងក្តៅក្រហាយហ្មងក៏និយាយឡើងអស់មនុស្សសើចប៉ុន្តែឥឡូវឧទាហរណ៍បើសិនជាដឹងថាគណៈបកសង្គ្រោះជាតិនឹងវារលាយហើយវាគ្មានតម្លៃចុះខំហៅទៅអីបើដឹងតែគណៈបកសង្គ្រោះជាតិនឹងវាអត់មានប្រយោជន៍សម្រាប់លោកទេសម្រាប់ប្រជាពលរដ្ឋខ្មែរទេចាំបាក់ខំប្រឹងហៅគេទៅអីខំប្រឹងគន្រាមគេទៅអីអញ្ចឹងមានន័យថាលោកកំពុងខ្លាចស្រមោលខ្លួនឯងអាត្រង់ចំណុចនេះហើយដែលអាត្មាចង់ចម្រើនពោប្រាប់ញាតិញោមថាគណៈបកសង្គ្រោះជាតិប្រកាសជាក្តីសង្ឃឹមថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិអាចទិញបេះដូងពលរដ្ឋខ្មែរបានដោយមិនចាំបាក់ហុចសរងអុយមិនបាក់ដាក់ស្រមសម្បត្តិ20000នេះគឺគេនៅជាមួយនឹងគណៈបកសង្គ្រោះជាតិសុំចិត្តតែមួយទេកុំក្បត់ឆានទៀកប្រជាពលរដ្ឋទៅគ្រប់ហើយហើយបើសិនជាហ៊ុនសែនហាមឃាត់បិទទ្វារវិញមុនចូលឆ្នាំខ្មែរឬក្រោយចូលឆ្នាំខ្មែរ2023តែមួយសប្តាហ៍ឬក៏មួយខែមុនការប្រយុទ្ធក៏សង្គ្រោះជាតិឈ្នះដែរហ៊ុនសែនគ្មានឱកាសឈ្នះទេដូច្នេះហើយបានហ៊ុនសែនភ័យខ្លាំងកាត់ខ្ចលគោក្រហល់ក្រហាយនិយាយគ្មានដឹងខុសដឹងត្រូវបានតែខាងការជីប្រមាថនឹងដូច្នេះគណៈបកសង្គ្រោះជាតិរឹងមាំឡើងសូមមេត្តាកុំក្បត់ឆន្ទៈនិងកុំក្បត់ស្មារតីនៃការតស៊ូរបស់លោកកឹមសុខាចិនរិនពូចឹងសូមញាតញោមបន្តភាកអន្តីទៀតមុននឹងបញ្ចប់ចប់ត្រមាំខ្លាំងម៉េចរហូតដល់យករដ្ឋមួយទៅនៅក្រោមប្រកបរបស់ណែឯងក្នុងពេលដែលទោសរបស់ណែឯងมันតាន់បានទៅកាត់ផងនិយាយឲ្យច្បាស់អូខេញាតិញោម
កម្មវិធីផ្សាយរបស់ខ្ញុំកណាអាត្មាភាពគឺថាដល់ពេលវេលាសំរុំល្មមដែលអាចបញ្ចប់ការផ្សាយនេះបានច្រើនពោហើយសូមអញ្ញាតញោមជួយធ្វើការថ្លឹងថ្លែងត្រិះរិះពិចារណាចំពោះបញ្ហាគណៈបកសង្គ្រោះជាតិមួយចំនួនថ្នាក់ដឹកនាំមួយចំនួនដែលបានរៀបចំប្រជុំព្រមព្រៀងគ្នាចង់ទៅសុំទូដឹកនាំដោយអ៊ូចន្ទរិទ្ធជួយមេតាប្រាប់កើតផងក្រែងកើតច្រឡំក្រែងកើតច្រឡំថាទៅសុំច្បាប់ពីបុគ្គលដែលសន្តីអត់ប្រយោជន៍អំបញ្មិញនេះជារឿងត្រឹមត្រូវហើយថាចង់ទៅប្រើជាតិគ្មានទេពីព្រោះពេលវេលាដែលបណ្ដាជាតិកំពុងនៅក្នុងដៃអស់លោកហើយនេះគឺជាឱកាសដ៏ធំដែលគណៈបកសង្គ្រោះជាតិមានមនុស្ស3ប្រភេទគ្រប់ត្រួតមនុស្សទី1គឺអ្នកបណ្ដានយោបាយដោយផ្ទាល់មនុស្សទី2គឺអ្នករងគ្រោះដោយសាររបបហ៊ុនសែនពួកមនុស្សទី3គឺខ្នាតអន្តរជាតិដែលគេប្រឹងឈរជាមួយហើយបំណងដែលលោកអនុប្រធាននាយកប្រដ័យសហរដ្ឋអាមេរិកធ្វើសេចក្តីថ្លែងការណ៍អំពីដំណើររបស់នាយករដ្ឋមន្ត្រីហ៊ុនសែនចង់ផ្ដាល់ប្រទេសផ្ដាល់ខេត្តកោះកុងឲ្យចិនដាក់បន្ទាយយោធាគឺជាការជួយមួយដ៏ធំហើយរឿងសហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិករៀបចំEBA EGSP នេះគឺជាដំណើរដែលគេបានមើលឃើញថាពលរដ្ឋខ្មែរជាជនរងគ្រោះគេត្រូវតែជួយឲ្យទាន់ពេលទាន់វេលាដូច្នេះគណៈបក្សសង្គ្រោះជាតិមានមនុស្ស3ប្រភេទនេះនៅជាមួយហើយហេតុអ្វីបានពួកអស់លោកមានអ៊ូចន្ទរិទ្ធមានបំណងចង់ទៅសុំទូហ៊ុនសែនចង់ទៅសុំសិទ្ធិនយោបាយពីហ៊ុនសែនដូច្នេះត្រកូលអ៊ូលមុំដល់ពេលវេលាពិចារណាមិនទាន់ហួសពេលទេកុំអោយខូចត្រកូលចន្ទរិទ្ធពូត្រកូលអ៊ូនឹងចិនទេណាដូច្នេះចិនគេការពារជើងធូគេការពារត្រកូលមិនគូណាត្រកូលអ៊ូធ្វើឲ្យបាត់បង់ខូចត្រកូលពីព្រោះអ៊ូមួយទៅនៅអ៊ូមួយទៀតបើអ៊ូមួយទៅនៅអ៊ូមួយទៀតមានន័យថាឲ្យអ៊ូមួយទៀតរងគ្រោះអញ្ចឹងអ៊ូទាំងអស់គ្នាមិនគូអ៊ូទេចន្ទនពូអាអ៊ូនឹងមានន័យថាអស់ហ៎ចន្ទនពូអ៊ូនឹងគឺអស់កិត្តិយសអស់នេះអស់អវិសបែបយ៉ាងអញ្ចឹងហើយសូមកុំអោយអ៊ូមួយទៅអ៊ូមួយនៅឈឺចាប់នឹងគីតិទានថាត្រកូលអ៊ូនឹងវាអត់ប្រយោជន៍យ៉ាងណាមិញដូចជាគួងគុំគួងបូរាដឹកដៃអូកូនចូលបន្លែជួនផ្ដាច់ការគួងសុភានៅអេនីសមុទ្រនេះកំពុងតែកើតទុកមិនសុចិត្តពីព្រោះត្រកូលគួងនឹងវាលេងគួងហើយវាលលាយត្រកូលគួងប្រេះមកវិញលលាយយ៉ាងណាពូអញ្ចឹងហើយបើត្រកូលអ៊ូមើលឃើញថាមិនចង់អោយអ្នកអ៊ូមួយទៅអ៊ូមួយនៅនឹងឈឺចាប់មេតាពិចារណាអ៊ូចន្ទរិទ្ធពិចារណាសាច់ជាថ្មីកុំឲ្យអ៊ូតតទៅទៀតណាអញ្ចឹងខ្ញុំកណាអាត្មាភាពការផ្សាយសម្រាប់រាត្រីថ្ងៃទី3ខែមីនាឆ្នាំ2019វេលាម៉ោង 12:48 នាទីម្លងអាធ្រាត្រសន្និមត់ថាចប់ប៉ុណ្ណេះសូមពិសិដ្ឋិពោបវរមហាប្រសើរជូនញាតិញោមជនរួមជាតិប្រសិយសូមឲ្យមានសុខភាពល្អថ្ងៃស្អែកថ្ងៃធ្វើការសូមញាតិញោមមេត្តាធ្វើដំណើរទៅកាន់ការិយាល័យធ្វើការវិលមកគេហដ្ឋានមេត្តាប្រុងប្រយ័ត្នរក្សាសុវត្ថិភាពនឹងរក្សាសុខភាពដើម្បីបន្តជាតិយើងបន្តខ្ញុំកណាអាត្មាសូមនមស្ការលានិងចរិនពូលា